បាទអេខ្ញុំកត់ថាអាចលើសំឡេងច្បាស់ជាងមុនតជ័យអឺជាបឋមខ្ញុំប្រកាសថាសូមក្រាបថ្លែងគុំអីសុអឺលោកគ្រូឬមួយក៏សាសនិកអ្នកកាន់វិសាតាមឈីឬមួយក៏អ្នកផ្នែកតាមចាប់អារម្មណ៍ចូលមកស្ដាប់អឺចាំពីអឺការស្រាវជ្រាវភាសាគតិយុក្នុងលើស្រុកគតិយើងអឺ សូមអរគុណលោកគ្រូចន្ទតេងដែលបានណែនាំអំពីក្បោះកបាយខ្ញុំគិតថាពោលមាននឹងគឺគ្រប់គ្រាន់ដើម្បីឲ្យអ្នកអាប់នឹងយកទៅខ្ញុំបានហើយអឺតាមពិតទៅការស្រាវជ្រាវទៅលើភាសាខ្មែរនេះនៅក្នុងបរិបត្តិយើងស្អបនេះគឺយើងពិបាកពិបាកថងថា យើងមុខរបរឬមួយក៏ជំនាញថាខ្ញុំគឺជាអ្នកស្រាវជ្រាវភាសាហើយមានគេផ្ដល់ជាមុខរបរជាជំនាញដើម្បីធ្វើការងារហ្នឹងគឺមានទេហើយបើមាននៅក្នុងอาชีพជាគ្រូអញ្ចឹងគាត់ត្រូវបង្រៀនផងគាត់ត្រូវស្រាវស្រាវជ្រាវផងអញ្ចឹងទៅវាបប្រតិបត្តិនៅស្រុកយើងអ្នកស្រាវជ្រាវវា អពិបាកមែនទែនហើយយើងត្រូវការពេលខ្លះទៅប្រើប្រាស់ទូរិនខ្លួនឯងហើយពេលខ្លះទៅប្រើប្រាស់មានចំនួនពីខាងក្រៅនឹងទូយមែនទែននេះយើងនិយាយតាមពីបចក្តស្ដែងខ្ញុំទៅខ្ញុំក៏អត់មានលទ្ធភាពនឹងនឹងសមត្ថភាពថាបន្តយក Master ហើយធ្វើការស្រាវជ្រាវទៀងតងទៅនឹងសូវិជ្ជាកម្មានជ្រៅជ្រះ ហើយឆ្ងាយមកដល់លើទេបន្តែដោយសារតាមានលោកគ្រូជំនឿទីរាំងម្នាក់គាត់ເຄີຍយើងធ្វើការងារអញ្ចឹងទៅនៅបាត់ហ្នឹងក៏គាត់ចាប់អារម្មណ៍យើងស្គាល់ដោយចៃដនហើយក៏គាត់ជួយទ្រទ្រង់យើងរៀន Master ហ្នឹងអញ្ចឹងទៅរយៈពេល3ឆ្នាំហ្នឹងគឺយើងរៀនតើគេរៀនមុខជាច្រើនអញ្ចឹងទៅបន្តែយើងធ្វើការងារតែផ្នែកតែសូជាទេ ចឹងជើងបដោតតែមួយហើយនៅស្រុកខ្មែរយើងនេះគេមិននិយាយអំពីបរិបត្តិស្រាវជ្រាវវិជាបដិសោតនៅស្រុកខ្មែរយើងកាលណាយើងរៀនជំនាញអីមួយទៅប្របានោះនៅទីព្រោះអីពីព្រោះយើងពិបាករកការងារធ្វើយើងពិបាកអឺផ្គត់គង្គហើយនឹងយើងពិបាកការងារស្រាវជ្រាវខ្លួនយើងទៀតអញ្ចឹងទៅវាទិញយើងមានការអត់ធ្មត់ហើយប្រឹងប្រែងកុំបោះបង់អានោះ ជារឿងសំខាន់ដែលយើងដែលយើងជួបប្រទេសកឡងមកអញ្ចឹងនៅថ្ងៃនេះខ្ញុំមានប្រធានបដមួយគឺតកតងទៅនឹងតាមពិតទៅជាប្រធានបដក្រុមធំដែលខ្ញុំបានធ្វើនៅមូលបង្ហាញនៅសាកលវិទ្យាល័យ Hawaii ម្ដងនៅខែ6 52នេះនៅខែ12កន្លងទៅហើយហ្នឹងខ្ញុំទៅបង្ហាញម្ដងទៀតនៅអឺនៅសន្និសីទអន្តរជាតិមួយនៅគេធ្វើពីអាមេរិកមកដែរ Living Thai អឺសមាគមមួយដែលគេសិក្សាទៅលើភាសាដែលរងគ្រោះ អ៊ីចឹងទៅងាយរងគ្រោះអ៊ីចឹងទៅគេគេហៅក៏ខ្ញុំដាក់ទូបတ်ថ្ងៃនោះដែរតែថ្ងៃនេះខ្ញុំទៅបတ်បង្ហាញអ៊ិនធំតិចថាខ្ញុំគិតថាប្រហែលជាខ្ញុំអាចចែកម្លែកតកតងនឹងការស្រាវជ្រាវភាសាខ្មែរឬមួយក៏ភាសាវិទ្យាហ្នឹងឲ្យវិញតិចឲ្យផ្ដល់ជាគណិតមួយចំនួនសម្រាប់នេះ រៀនភាសាចំងាយដោយខ្ញុំនឹងចំងាយបរទេសហ្នឹងឲ្យគាត់មានគណិតមើលរៀនឆ្ងាយបន្តិចកុំឲ្យថាយើងធ្វើនៅតែដដាលដដាលចាប់ពីឆ្នាំ1900 8079មកមកដល់ឥឡូវយើងអត់មានការឆ្លៅជឿណាមួយនៅក្នុងស្រុកយើងដែល ឆ្លងអំពីការប្រើប្រាស់ភាសាចាក់ស្ដែងនៅក្នុងសង្គមយើងហ្នឹងឲ្យបានត្រឹមត្រូវទេអញ្ចឹងការណាគុំមួយយើងមិនសូវមានការផ្សារបានច្បាស់លាស់អឺការចែកដိញដោលមួយការប្រើភាសាហ្នឹងវាកាន់តែអនថយទៅអនថយទៅទាំងទៅក៏វាធ្វើឲ្យទេស្សនវិជា ឬមួយក៏ការគិតពិចារណារបស់ប្រជាជនហ្នឹងវាមានកម្រិតទៅតាមពីពួកអីពីពួកការគិតពិចារណារបស់យើងវាបានមកពីអីដែលយើងបញ្ចូលអ្វីដែលជា input ហើយបើយើង input ហ្នឹងវាតាមនិយាយតាមរយៈភាសាតាមរយៈអ្វីដែលយើងដឹកអ្វីដែលយើងឬបទពិសោធន៍អីហ្នឹងប៉ុន្តែតាមរយៈវាដើរទួលនីតិសំខាន់អញ្ចឹងការជជែកដេញដោលពីភាសា ការអភិវឌ្ឍភាសានឹងវាអន់រីកចម្រើនទៅមុខអាការគិតការពិចារណារបស់ប្រជាជននឹងវាតតែអញ្ចឹងបាននៅប្រទេសផ្សេងផ្សេងទោះជាគេផ្ដោតទៅលើវិទ្យាសាស្ត្រឧស្សាហកម្មឬមួយក្ដីក៏ដោយប៉ុន្តែគេមានខ្ទង់ចំណាយរបស់គេសម្រាប់ត្រូវជឿទៅលើភាសាអភិវឌ្ឍភាសានឹងហ្មងពីព្រោះអីពីព្រោះគេត្រូវការឲ្យឲ្យភាសានឹងមានការរីកចម្រើន ហើយស្ង гай នេះយើងមានបញ្ហាប្រឈមមុននឹងខ្ញុំចូលប្រធានប័ត្រយើងមានបញ្ហាហ្នំត្រង់ថាអឺឧទោថាថ្ងៃអង់គ្លេសវាជាភាសាសហអញ្ចឹងនៅពេលដែលវាអង់គ្លេសជាភាសាសកលអញ្ចឹងអឺភាសាកំណើតឬក៏ភាសាជាតិនៃប្រទេសមួយចំនួនដែលមានសេដ្ឋកិច្ចប្រើរីចចម្រើនហ្នឹងប្រឈមនៅអឺមានន័យថាប្រឈមនឹងភាសាដែលជាភាសាសកលហ្នឹងព្រោះអីព្រោះថា ពេលដែលយើងចាប់ដើមរៀនមុខវិជ្ជាណាកាលណាយើងមិនពង្រឹងភាសាជាតិរបស់យើងភាសាកម្ពុជារបស់យើងយើងត្រូវអានអានដើម្បីស្វែងយល់ពីមុខវិជ្ជាហ្នឹងពីភាសាទី2ពីភាសាមួយទៀតហើយបើភាសាអង់គ្លេសវាជាភាសាដែលគេប្រើច្រើនអញ្ចឹងយើងត្រូវអានអង់គ្លេសដើម្បីយល់អំពីមុខវិជ្ជាហ្នឹង អញ្ចឹងចង់ឬអញ្ចឹងយើងទទួលអតិពលបរិបត្តិនៃពិចារណាហ្នឹងនៅក្នុងបរិបត្តិនៃភាសាអង់គ្លេសមិនមែននៅក្នុងបរិបត្តិនៃភាសាខ្មែរទេអញ្ចឹងវាមានវាមាននេះថាវាមានកាបវាមានចន្លោះរវាងភាសាជាតិមួយហើយនិងភាសាដែលយើងប្រតប្រាស់សម្រាប់អ្នកទំនងឬមួយក៏ដើម្បីទៅលើប្រធានបរិបត្តិឬមួយក៏មុខវិជ្ជាណាមួយ អញ្ចឹងបានយើងជំរុញឲ្យកត់ពិចារណាទៅលើភាសាជិតរបស់យើងហើយយើងចាប់ដើមធ្វើការស្ាវជ្រាវឲ្យច្បាស់លាស់ជាប្រព័ន្ធយើងកុំឲ្យសត្វនេះគឺអឺការស្ាវជ្រាវអំពីភាសាខ្មែរហ្នឹងគឺมันមានច្រើនណាស់យើងទៅអានឹងវាជាបញ្ហាបច្ចោមវេយិករដែលប្រើនៅក្នុងស្ថាប័ននេះ ដែលប្រើនៅក្នុងអឺការបង្រៀននានាហ្នឹងយើងមើលវេជ្ជកហ្នឹងមកមានទីសម័យណាមកឲ្យមានកំណត់ចងក្រងឬមួយក៏កំណត់វិភាកវេជ្ជកហ្នឹងថ្មីដែរអញ្ចឹងទេកាលណាកំណត់វិភាកអត់មានថ្មីអញ្ចឹងមានន័យថាយើងយើងដូចមានន័យថាយើងអត់ដាល់ទៅមុខនៅក្នុងវិស័យហ្នឹងដែរអញ្ចឹងថ្ងៃនេះយើងគ្នាអំពីប្រវត្តិនៃការស្រាវជ្រាវខ្លះៗ តាមពតទៅមានការស្រាវជ្រាវពីមុនហ្នឹងគាត់បាននិយាយខ្លះហើយដូចជាលោកគ្រូនុនរានិងប៊ុយគាត់បាននិយាយអំពីវិជ្ជកការសិក្សាស្រាវជ្រាវពីវិជ្ជកអញ្ចឹងអាហ្នឹងជាទេពតិនបតមួយដែលយើងគួរតែគិតពិចារណានៅក្នុងភាសាខ្មែរដែរអញ្ចឹងថ្ងៃនេះខ្ញុំគ្រាន់តែជាលើកដែលជាការលើកនៅក្នុងគំនិតមួយចំនួនថាអឺ ការស្រាវជ្រាវភាសាវិជានឹងភាសាគមែរនឹងនៅក្នុងសង្គមហ្នឹងវាមានលក្ខណៈយ៉ាងម៉េចបើសិនជាយើងធៀបតើនឹងកាលពី20ឆ្នាំមុនឬមួយក៏កាលពី50ឆ្នាំមុនឬមួយក៏កាលពី100ឆ្នាំមុននៅក្នុងភាសាគមែរយើងមុននឹងខ្ញុំទៅហ្នឹងខ្ញុំសូមឲ្យមើលវីដេអូមួយនេះ អាវីដេអូមួយនេះគឺគេជាឧបករណ៍តែទេប៉ុន្តែគេ thought អំពីការបច្ចេកញសម្លេងរបស់មនុស្សណាអញ្ចឹងនៅពេលដែលគេ thought អំពីការបច្ចេកញសម្លេងហ្នឹងវាធ្វើឲ្យមានកូលទៅលើទ្រឹស្ដីបញ្ញលថាតើមនុស្សគាត់និយាយភាសាហ្នឹងនិយាយម៉េចសេរីរៀងនៅក្នុង bmod ឬមួយក៏កលើតឬមួយក៏យើងនិយាយធម្មតាមានពាក្យបច្ចេកទេសដើម្បីហៅហ្នឹង អ៊ីចឹងនៅពេលដែលគេថតមកបានទៅជាបញ្ហាការពិតនៅក្នុងការបង្កើតសោហ្នឹងអញ្ចឹងវាមានការប្រែប្រួលទ្រឹស្ដីខ្លះហើយតើយើងអ្នកសិក្សាវាយើងគិតយ៉ាងណាទៅលើលទ្ធផលថ្មីថ្មីបើទោះជាវាមិនម៉ែនឋិតនៅថាយើងក៏ដោយប៉ុន្តែជាធម៌មជ្ឈិត្រនៃការបង្ចេញសោរបស់មនុស្សហ្នឹងគឺវាសម្ដែងស្រីมัน វាមានខខគ្នាមកនៅក្នុងទស្សដែយយើងមាន soft hay financialer អញ្ចឹង soft ហ្នឹងគឺកន្លែងដែលញ័រហើយបន្ទាប់មកវាវាតាមបំពង់មាត់អញ្ចឹងនេះវីដេអូ In one second of fluent speech we can produce approximately 546 syllables 10 to 12 phonemes and a variety of articulatory gestures this the quieting dozens of muscles and the diaphragm and rib cage can be used to provide the source of sound as air and so the tongue lips and jaw used with precision precision of the speech បើអញ្ចឹងនៅពេលដែលយើងយើងឃើញតអមនុស្សគឺគាត់និយាយអញ្ចឹងតនៅពេលដែលគេថតយើងឃើញចលនាបបដយើងមានចលនារបស់ក្លើត យើងមានចលនាអីផ្សេងៗទៀតអញ្ចឹងពេលទៅមុនមកដើម្បីយើងពន្យល់អំពីការបច្ចេកញសំឡេងហ្នឹងដោយនៅក្នុងវិចនានក្រមយើងអីយើងដាក់ថាអឺសោសំឡេងនៅក្បាលនៅអីអញ្ចឹងបន្តដល់ពេលដែលយើងមើលទៅបានយើងដឹងថាអូអាហ្នឹងគឺជាលក្ខណៈដែលគេសិក្សាមកអាវិជាសដែលយើងសិក្សាទៅលើភាសាហ្នឹងវាវាកាន់តាជួយវាកាន់តា មានភាពចាក់លាក់ទៅអញ្ចឹងយើងអត់ស្មើសម័យទៀតហើយបើថាយើងថាជញ្ជិញជានេះហ្នឹងទីតាំងមិនលឺវានៅកន្លែងណាគឺនៅកន្លែងហ្នឹងហើយពីព្រោះពីព្រោះយើងមានម៉ាស៊ីនដែលអាចអន្តរសកម្មភាពបន្លឺសោជញ្ជិញនេះហ្នឹងនៅក្នុងភាពចាក់ស្ដែងមួយដែលយើងអាចទៅបានអញ្ចឹងអញ្ចឹងអានេះគឺជាការវិវត្តថ្មីថ្មីនៅក្នុងការសិក្សាស្រាវជ្រាវដែលយើងដែលនៅក្នុងសង្គមខ្មែរយើងហ្នឹងត្រូវតែត្រូវតែកត់ពិចារណាឡើងវិញថា តើបើបើសង្កត់ទៅគេដាល់ដល់អញ្ចឹងហើយតើនៅក្នុងស្រុកយើងនឹងយើងគួរគិតម៉េចទស្សនវិជ្ជានិងសមត្ថភាពដែលអាចធ្វើទៅបានអញ្ចឹងដល់ថ្ងៃនេះខ្ញុំមានមេតការចំនួន5ដើម្បីចែកម្លែទៅកាន់អ្នកទាំងអស់គ្នាមួយគេនិយាយអំពីភាសាវិជានិងភាសាខ្មែរហើយនឹងការស្រាវជ្រាវមួយចំនួន អីប្រវត្តិខ្លះៗអំពីភាសាខ្មែរក្នុងការស្រាវជ្រាវមានន័យថាហើយយើងហើយការស្រាវជ្រាវតើភាសាខ្មែរហ្នឹងយើងចាប់ផ្ដើមស្រាវជ្រាវពីពេលណាមកការសិក្សាភាសាខ្មែរយើងចង់ទៅឲ្យជ្រៅនៅក្នុងផ្នែកមួយតើមានការសិក្សាហ្នឹងវាបានទូលំទូលាយប៉ុណ្ណាហើយអំពីក្រមភាសានៅភ្នំពេញធម្មតាដោយសារតែយើងគិតថាអា អ uh, រដ្ឋត្រូវដល់សន្ត្រាចាធ្នាក់កម្ពូលរបស់ជាតិស្ថាប័នធំធំរបស់ជាតិហ្នឹងក៏ត្រូវតែគិតពីថាយើងគួរតែប្រើស្តង់ដារភាសាយ៉ាងម៉េចដើម្បីឲ្យមានការឯកភាពគ្នាដើម្បីឲ្យមានជាភាសាមួយដែលមានលក្ខណៈច្បាស់លាស់ដោយខេសួននៅអឺរ៉ុបនេះគឺគេកំណត់ស្តង់ដារហ្នឹងតាំងពី ឆ្នាំ1700ចាស់អញ្ចឹងតាំងពីសັດវត្តិទី18មកគេមានស្តង់ដាររួចហើយយើងមកដល់ឥឡូវគឺតាមវិជ្ជាណានក្រមសំដេចសង្គ្រីតជុនណាតស្តង់ដារហើយប៉ុន្តែពេលដែលយើងទៅមើលវិជ្ជាណានវាមានរឿងផ្សេងផ្សេងទៀតដែលយើងពិចារណាដែរហើយមួយទៀតខ្ញុំចង់និយាយបន្តិចបន្តួចដែរតកតងក្នុងផ្នែកនៃកិច្ចការស្រាវជ្រាវជំនាញបរិបត្តិភាសាវិទ្យានិងភាសាគំមែរ ឲ្យបំផុសគំនិតឲ្យយើងរៀនរឹសប្រាទេនបតដែលស័កសមនិងសមត្ថភាពនឹងការស្រាវជ្រាវរបស់យើងឲ្យកុំរឹសប្រាទេនបតដែលដែលជាមហិច្ឆតាពេលដែលពេលយើងធ្វើតើវាអាចបាន contribute អីវាអាចមានប្រយោជន៍អីសម្រាប់ខេសាខ្មែរឧទោសឲ្យយើងទៅរៀបរៀងសភៅដាលដាលមកអ្នកមុនក៏សេឲ្យយើងយកមករៀបរៀងតតគ្នាបើកើតបានជាសភៅថ្មី តើនឹងវាចសាខ្មែរឲ្យបានរីចចម្រើនដែរអត់អានឹងយើងនឹងពិភាក្សាគ្នានៅផ្នែកបច្ចប់ហ្នឹងអញ្ចឹងនៅក្នុងផ្នែកអំពីភាសាវិជាហ្នឹងយើងចាប់ផ្ដើមសួរសំណួរថាតើមកទៅពីណាហ្នឹងយើងមានលក្ខណៈមកនៅតាមពិតទៅអ្នកដែលរៀនភាសាវិជាមួយចំនួនគាត់បានដឹងថា ភ uh, ាស uh, so ាហ្ន so do... well, so ឹងមិនមែនជាពាក្យខ្មែរទេភាសាហ្នឹងគឺជាពាក្យរបស់សំអញ្ចឹងបើពាក្យរបស់សំស្ក្រឹតអឺចុះពាក្យគំពីណាដែលសំកលភាសាហ៎អញ្ចឹងយើងចាប់ផ្ដើមមើលអឺអណ្ឌូរអរ៉ុបម្ដងពីព្រោះបើភាសាជាពាក្យសំស្ក្រឹតមានន័យថាអណ្ឌូរអរ៉ុបក៏វាមានវាវានឹងអំពោជាមួយនឹងសំស្ក្រឹតដែរតើវាមានលក្ខណៈតិចតោកនេះដែរអត់ ចឹងបើនៅក្នុងឡាតាំងគឺដបងប្រហែលជាដងកាឬមូកាហើយបន្ទាប់មកគេដឹងថានៅក្នុងភាសាឡាតាំងហ្នឹងវាមានការផ្លាស់ប្ដូរពីព្យញ្ជនៈដហ្នឹងមកលឹះអញ្ចឹងបានមកជាឡងកាឬមូកលីងកាឬវិស្ទីកហ្នឹងហើយពាក្យហ្នឹងមានន័យថាម៉េចពាក្យហ្នឹងមានន័យថាដាតអញ្ចឹងប្រហែលចង់សំដៅទៅលើភាសាតបងហ្នឹងគឺចង់សំដៅថា saidal del អាចបកកើតជាសូរវិញបានអញ្ចឹងគេគេកំណត់សម꼴ថាហ្នឹងវាជាភាសាអឺបន្តែយើងមើលថាតើភាសាប្រព័ន្ធនៃភាសាផ្សេងៗទៀតកាលណាគេនិយាយទៅលើបញ្ញត្តិដូចគ្នាហ្នឹងបញ្ញត្តិហ្នឹងខ្ញុំចង់បញ្ជាក់ថាកាលណាគេចង់សំដៅទៅលើភាសាគឺគេយកអណ្ដាតមកនិយាយពាក្យដែលនำនាំហើយខ្ញុំនិយាយពីពួកអីពីពួកគេគិតថាអណ្ដាតហ្នឹងវាធ្វើឲ្យបកកើតទៅជាសូរហើយធ្វើឲ្យជាអវេទិកហៅថាភាសាណា ចឹងដល់ពេលយើងមើលថាអឺយើងភាសាវិជាហ្នឹងវាមានប្រវត្តិតាំងពីឥណ្ឌាមកតាំងពីបាណេនីគាត់បានភាសាសាំងស្ក្រិតឥឡូវនេះមានគុនសិស្សឥណ្ឌាម្នាក់នៅ Cambridge ធ្វើ model មួយនៅក្នុង machine learning គាត់អាចបង្រៀនភាសាសាំងស្ក្រិត៤របស់បាណេនីហ្នឹងទៅម៉ាស៊ីនហើយម៉ាស៊ីនវាយល់រហូតដល់70 80ជាងអញ្ចឹងមានន័យថា កុំព្យូទ័រហ្នឹងវាចេះសំស្ក្រឹតនឹងជាងជាងយើងមនុស្សទៀតហើយវាប umbai ប umbai viewport របស់សំស្ក្រឹតហ្នឹងបានច្បាស់លាស់ជាងយើងទៀតពីព្រោះវាកុំព្យូទ័រវាចាំ rule ជាងមនុស្សមនុស្សមិនស្អីចាំ rule ហ្នឹងអញ្ចឹងឃើញអានេះវាការវិវត្តរបស់ភាសាហ្នឹងអញ្ចឹងវាពីក្បួនរបស់ Panini រហូតមកដល់ Aristotle Aristotle ហ uh, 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 ្នឹងនិយាយអំពីក៏មានទស្សនវិជ្ជាថាវាមាននាមវាមានគីយាសាអីចឹងដល់ពីពលធម្មតានេះពើអីមួយអីចឹងហ្នឹងវាជាវាជា concept រួមនៅក្នុងការកំណត់សម꼴ថាស្អីជាសាអីចឹងហើយដល់ពេលក្រោយមកមកដល់ William John បាត់ចាប់ដើមមុនសូសៀលទៅទៀតនោះដែលគាត់ចាប់ដើមគិតថា ភ uh, ាសាសំស្ក្រឹតភាសាឡាតាំងហើយនិងក្រិកហ្នឹងវាស្ថិតនៅក្នុងអំโบតាំងមួយយើងមើលបរិបត្តិនៃការសិក្សាភាសាវិជាពាក្យថាភាសាហ្នឹងវាកើតឡើងទៅក្នុងរឿងរ៉ាវរបស់នឺអឺរ៉ុបនេះហើយបានក្រោយមកយើងមកដល់សិកស្ពីនៅស្វីសហ្នឹងដែលគាត់បានសំទោសអឺសូសៀ ஃ វេដឺនសៀហ្នឹងនៅស្វីសហ្នឹងគាត់បានអឺបង ការទៅជាមួយសិក្សាថ្មីព្រាបធៀបដែរប៉ុន្តែព្រាបធៀបដោយគណិតថ្មីតែគាត់បដោតទៅលើ philology អញ្ចឹងកាលណាយើងនិយាយអំពីការរបស់ fenomen the social ហ្នឹងគាត់មានពាក្យបីនៅក្នុងហ្នឹងដែលយើងចាប់បានអាគឺមួយទៀតវាមាន long longer ហើយនិង parole អញ្ចឹងអ្នកដែលរៀនភាសាវិទ្យាទាំងអស់គ្នាតវងគេជจัยគ្នាអំពីហ្នឹងអញ្ចឹង ឡងឬមួយកឡងការនោះគឺតែមានន័យថាអណ្ដាទៀតអញ្ចឹងណាអញ្ចឹងមានន័យថាម៉េចមានន័យថាការពន្ធីភាសាតំបងវាចេញមកពីខនសិបដើមរបស់ឡាតាំងហ្នឹងហើយវាមកនៅក្នុងឌូអញ្ជល់ទូទៅហ្នឹងនៅក្នុងនៃតែមួយតំបងនៅក្នុងបញ្ញត្តិមកដើមតែមួយប៉ុន្តែពេលមកដល់ដែលគាត់បំផៃទៅជាឡងឡងការហ្នឹងវាមានបញ្ហាប្រឈមមួយចំនួនត្រូវថា ភាសាគឺជាសំណុំបញ្ញត្តិដែលមាននៅក្នុងខួបក្បាលមួយហើយនឹងភាសាវាជា perform វាជាអ្វីដែលយើងឃើញដូចជាភាសាដែលជាភាសាបារាំងអង់គ្លេសខ្មែរថៃអានឹងមួយប៉ុន្តែភាសាមួយទៀតវានៅក្នុងប្រព័ន្ធរបស់ខួបក្បាលរបស់យើងឧទាហរណ៍ថាខ្ញុំនិយាយពីដើមដូងអញ្ចឹងអាដើមដូងនៅក្នុងខួបក្បាលរបស់ខ្ញុំអាចដូចដើមដូងនៅក្នុងខួបកំណែផ្សេងទៀតទេ ពីពួកអីពីពួកខ្ញុំនៅកប៉ោតដើមដងដែលខ្ញុំឃើញនៅកប៉ោតប័តវិសោតតូចមកនៅកប៉ោតអ្នកខ្លះគាត់នៅប័តដបងគាត់ឃើញដើមដងនៅប័តដបងអញ្ចឹងអារូបភាពដែលឃើញដែលទទួលបញ្ញត្តិដើមដងហ្នឹងនៅក្នុងប្រព័ន្ធគំនិតរបស់មនុស្សហ្នឹងវាអត់ដូចគ្នាអញ្ចឹងកន្លែងហ្នឹងដែលដែលគេបែងចែកថាវាមាន abstract មួយវាមាន faculty មួយនៅខួរក្បាលរបស់មនុស្សហ្នឹងវាទទួលទៅនឹងដំណើរ បង្កើតសោឬនឹងដំណើរយោសោនឹងឬមួយក៏រូបភាពដែលមាននៅក្នុងគូក្បាលហ្នឹងអញ្ចឹងដល់អង់គ្លេសអង់គ្លេស language ឬមួយក៏អីហ្នឹងគឺដូចគ្នាដែលមកពីដើមអញ្ចឹងតែមកដល់ខ្មែរយើងម្ដងខ្មែរយើងភាសាហ្នឹងគឺមកពីសាំងស្ក្រឹតយើងដឹងហើយយើងយើងឃើញប្រទេសដែលនៅក្បែរយើងយើងត្រូវយើងដឹង bahasa indonesia bahasa indonesia ឬមួយក៏ bahasa malaysia bahasa malaysia អញ្ចឹងអា bahasa ហ្នឹងហើយនឹងភាសាហ្នឹងគឺជាពាក្យស anskrit តែមួយប៉ុន្តែយើងមើលយើងមើលថាពាក្យហ្នឹងមកពីស anskrit តែមួយតែមកភាសាទៅ indonesia ឬមួយក៏ malaysia bahasa អញ្ចឹងឃើញអាហ្នឹងដែលដែលយើងឃើញថា បើពាក្យហ្នឹងតាមមួយក៏ដល់ប៉ុន្តែបើសិនជាវាប្រែប្រួលតាមជំនឿទៅតាមអំโบភាសាវាអាចដូចគ្នាអញ្ចឹងអាកន្លែងហ្នឹងដែលយើងគិតថាអឺនៅក្នុងការសិក្សាស្រាវជ្រាវទៅលើភាសាវិទ្យាថាហ្នឹងវាមានលក្ខណៈពិសេសតូចៗមួយចំនួនដែលយើងត្រូវគាត់សម្គាល់ហើយយើងដល់ពេលទៅយើងឃើញតំណាក់តំណងរវាងមនុស្សហ្នឹងវារាប់រាប់រយរាប់ពាន់ឆ្នាំ ដែលវាចែកម្លែកចំណេះដឹងគ្នាទៅវិញទៅមកហើយការអនុវត្តការធ្វើហ្នឹងมันដូចគ្នាពាក្យអឺអឺភាសាដែលដើមដែលចេញមកហ្នឹងមកខ្មែរសាអញ្ចឹងទៅនៅឥណ្ឌូនេស៊ីឬមួយក៏ម៉ាឡេស៊ីគក់គ្នាអញ្ចឹងខ្មែរដែលមានន័យថាភាសាហ្នឹងមានដែលទេអញ្ចឹងជាសំណួរមួយសំខាន់អឺចាប់បានគិតថានៅក្នុង អឺខសសិនដីការនិយាយទូទៅបស់មនុស្សខ្មែរគាត់និយាយចង់សំដៅទៅលើមាត់ចង់សំដៅទៅលើអីហ្នឹងឬមួយអណ្ដាតអីហ្នឹងគាត់និយាយថាម៉េចអញ្ចឹងឧទាហរណ៍ថាគាត់និយាយថាកុំមាត់កុំមាត់មានន័យថាមិនមាត់វាជានាមវាជានាមដែលសំកល់ទៅលើសរីរាង្គមួយរបស់មនុស្សបើសិនជាគាត់និយាយថាកុំមាត់អញ្ចឹងមានន័យថាម៉េចមានន័យថាកុំនិយាយកាលណាកុំ បើយើងគិតឲ្យឲ្យឲ្យម៉ាត់ច្បាស់មែនតើអាពាក្យមាត់ហ្នឹងគឺសំដៅទៅលើបើសិនបើសិនជាយើងមិនខ្ចីពាក្យស anskrit ទេខ្ញុំគិតថាប្រហែលជាពាក្យមាត់ហ្នឹងគឺជាពាក្យដែលនោះឲ្យនេះនៅខាងលើនេះអា Long ឬមួយក៏ Langa ឬមួយក៏ Linga នេះពីពួកអីពីពួកយើងមើលតើពាក្យមាត់ហ្នឹងវាមិនមែនមាត់បើខ្ញុំនិយាយថាក៏មាត់វាមិនមែនមាត់ទេសំដៅទៅលើអ្វីដែលយើងនិយាយឧទាហរណ៍ថាមនុស្សមាត់ច្រើន មនុស្សຫມាត់ច្រើនមិនមនុស្សនឹងងាត់ពេញគឺមនុស្សនឹងគាត់និយាយច្រើនឬមួយក៏អីចឹងហ្នឹងអញ្ចឹងអាហ្នឹងវាជាធម្មជាតិមួយលើតើលើការប្រើប្រាស់ណាហើយអាហ្នឹងអត់មានអ្នកណាបកកើតទេគឺអឺនៅសង្គមខ្មែរហ្នឹងវាមានមកវាជាបើយើងគិតមកដល់ឥឡូវវាជាអ៊ីឌីយ៉ាមួយវាជាក្រៀមពាកសំដីមហាជនមួយដែលប្រើទលុំទលេងនៅក្នុងសង្គមខ្មែរហ្នឹងមួយហើយអញ្ចឹងអានេះគេមិនគួរគួរតែចង់ បច្ច័យថាអឺពាក្យដែលយើងចេះពីពីបរទេសមកពីភាសាដទៃមកហើយនឹងពាក្យនៅក្នុងសង្គមខ្មែរហ្នឹងតក្កតងគ្នាអញ្ចឹងអញ្ចឹងអឺឥឡូវយើងនិយាយពីភាសាខ្មែរនឹងការស្រាវជ្រាវម្ដងអញ្ចឹងអឺប្រវត្តិភាសាខ្មែរយើងមានអានពីដើមមកខ្ញុំមិនលំអិតច្រើនទេពីព្រោះបើកាលណាយើងលំអិតថាស្អីទៅជាភាសាហ្នឹង នឹងត្រូវការចំណាយពេលថ្ងៃនេះយើងចង់និយាយថាសញ្ញាណទូទៅនៃភាសាវិជាទៅដល់ការសិក្សាទៅលើភាសាខ្មែរហ្នឹងឲ្យបានច្បាស់តែម្ដងអញ្ចឹងភាសាវិជាទៅជារចនាសម្ព័ន្ធនិយមទម្រងនិយមបែបពិពណ៌នាឬមួយក៏បែបទូទៅឬមួយក៏មុខងារនេះដែរអឺទាំងអស់នេះគឺមានប្រព័ន្ធទ្រឹស្ដីផ្សេងផ្សេងគ្នាដែលយើងអនុវត្តនៅក្នុងខ្មែរយើងខ្មែរយើងដែលប្រើអឺ ដែលដែលយើងយកមកយើងឃើញតែម្ដងយើងឃើញមាន descriptive ក៏មានអញ្ចឹងយើងអត់ទ្រង់នយមអ្នកភាសាវិទ្យាទ្រង់នយមនៅក្នុងរចនាសម្ព័ន្ធនយមឬមួយក៏ទ្រង់នយមតែគេយកអត់ឃើញមិនមាននានាទេហើយនានាហ្នឹងមានន័យថាបើគាត់រៀនខាងនយមហ្នឹងគឺការបញ្យលការបកស្រាយភាសាហ្នឹងគឺបដោតទៅលើទ្រង់លក្ខណៈ ត្រឹស្ដីក្នុងនិយមនឹងតែម្ដងអានឹងគឺត្រឹស្ដីដែលដែល ফে ដណងរបស់សូស៊ីនឹងក៏រកឃើញគឺភីស្ទុងទៅនឹងសញ្ញាឲ្យនឹងអ្វីដែលអ្វីដែលបកពន់ដូចដៃសញ្ញាឬមួយក៏អឺ the real world object ក្នុងពិភពលោកចាក់ស្ដែងអឺដើមដងយើងស្េដល់ដល់ស្អាលមួអីដល់ស្អោងោយអញ្ចឹងទៅអានឹងវាមានន័យមិនខ្មិច ឯចោលអាដើមដងដែលវាដោះនៅផ្ទះហ្នឹងវាមានន័យហ្មេចហើយចោលអាដើមដងដែលនៅក្នុងខួរក្បាលយើងដែលយើងស្មើបើតួជាមិនក៏ដោយបើតួជាមិនឃើញពាកថាដើមដងហ្នឹងក៏ដល់ក៏យើងមានអាបញ្ញត្តិហ្នឹងនៅក្នុងខួរក្បាលសក្តួរសោហ្នឹងហ្មេចអាហ្នឹងនៅក្នុងទម្រងនិយមគេបញ្ញល់អាហ្នឹងវាវាតកតងតនឹងបស់មនុស្សតកតងតនឹងអាចតសាសបស់មនុស្សហ្នឹងជ្រើកាលណាយើងវិភាគទៅលឿនចឹងទៅយើងអំពី សារសម្ដីរបស់មនុស្សយើងអាចដឹងអំពីការវិវត្តការគិតរបស់មនុស្សតែយើងរៀនអង់គ្លេសរៀនភាសាទី2យើងយើងគេដឹងថាយើងនិយាយភាសាអង់គ្លេសល្អទីមួយបញ្ចេញសម្លេងរបស់យើងទី2ទៀតឃ្លាប្រយោគរបស់យើង subject verb agreement របស់យើងទី3ទៀត story ដែលយើងប្រា។អញ្ចឹងដូចគ្នានៅក្នុងនឹងដូចគ្នាការកំណត់សម្គាល់ទៅលើការសិក្សា អើគេគេមានរចនាសម្ព័ន្ធគេមានអីចឹងគេមានការសិក្សាហើយគេប្រៀបធៀបគ្នារវាងរវាងភាសាមួយតនឹងភាសាមួយទៀតអាភាកច្រើនសិនជាយើងចាប់អារម្មណ៍ទៅលើឧទាហរណ៍ដូចជាសិលាចរិតឬមួយកោអាខ្មែរនៅសម័យកដាលឬមួយកោអីហ្នឹងខ្ញុំស្នើថាយើងគួរតែចាប់អារម្មណ៍ទម្រងនយោបាយរចនាសម្ព័ន្ធនយោបាយពីវោរចនាសម្ព័ន្ធនយោបាយភាកច្រើនគឺគាត់ប្រៀបធៀប អឺអានឹងដល់ផ្ដោតទៅលើអឺដៃក្រូនិកហើយនិងស៊ីនក្រូនិកដៃក្រូនិកហើយនិងស៊ីយើងដាក់តួលេខសំខាន់នៅក្នុងការប្រៀបធៀបភាសាដែលវាវិវត្តដែលវានៅក្នុងខាងមួយហើយនិងភាសាដែលវាវិវត្តឆ្លងពេលឆ្លងពេលពីមួយទៅមួយអញ្ចឹងគោលនិយមនេះគឺវាដាក់តួលេខសំខាន់បើមិនជាយើងផ្ដោតទៅលើសិលាចរិតយើងផ្ដោតទៅលើអីអានជេនរល linguistique នឹងឲ្យចប់ ហ mm -hmm. ើយយើងគួរតានជំន şey ាញតេពន oh, ់ដ like ោយរីកល linguistic ឬមួយក៏អីទៀតអានឹងយើងនឹងឃើញអំពីការតកតងគ្នានឹងញុំអឺវាកើតបតបមកអឺវាមានលក្ខណៈពិសេសនៅមានអ្នកប្រើច្រើនទេហើយ descriptive linguistics ក៏ក៏ពេញនិយមនៅពេលដែលយើងចាប់ដើម អឺមើលភាសាទៅយើងវិធីសាស្ត្រដែលយើងប្រប្រើ descriptive ហ្នឹងហไงគឺយើងចាប់ដើមពិពណ៌នាការប្រែប្រួលឬមួយក៏អីនៅក្នុងគូធរថាការប្រែប្រួលព្យញ្ជនៈនៅក្នុងភាសាខ្មែរវាមានលក្ខណៈម៉េចខ្លះអាហ្នឹងគឺ descriptive ហ្នឹងវាដើរតួនាទីល្អ descriptive ហ្នឹងយើងមានដូចជាបរិង្គដែលចាប់ដើមសិក្សាភាសាខ្មែរតំបងបើតាមខ្ញុំមើលគឺប្រើវិធីសាស្ត្រ descriptive វិញ Uh, structuralism គឺប uh, uh, ្រើប្រាស់វិធីពិពណ៌នាហ្នឹងពិពណ៌វិធីពិពណ៌គឺអឺទំភុំតនរណីនឹងការ yeah. វិភាគ okay. ហ្នឹងគឺវាមិនស្វឹកស្មាញប៉ុន្មានទេគឺយើងអាចធ្វើបន្សារតែយើងមានអ្នកនិញាយយើងមានអីចឹងទៅយើងអាចវិភាគភាសាបាននៅក្នុងសង្គមខ្មែរយើង generative ឬ linguistic ឬមួយក៏ generative គឺយើងឃើញមានច្រើនយើងឃើញនៅក្នុងសភើរបស់ក្រសួងអប់រំមានមេធាវី មានមេជធានគូមាននាមមានគុណនាមមានអីនៅក្នុងអាហ្នឹងអាតម្រងមេជធានហ្នឹងមិនមែនជាអវ័យថ្មើតសម្រាប់បពយលភាសាខ្មែរគឺយើងបានទទួលអិតិពលមកពី generative gram generative linguistics ហ្នឹងគឺដោយអ្នកប្រាជ្ញប៉ុនអាមេរិកម្នាក់ឈ្មោះ Chomsky ដែលគាត់ទៅជា generative linguistics ហ្នឹងហើយ generative linguistics ហ្នឹង ឬមួយក៏អឺមាន யு ユニ ਵਰ សលក្រាមមឬហ្នឹងជេណរ៉ាទ િવ ក្រាមមហ្នឹងសព្នាស្អននេះយើងមើប្រព័ន្ធเทคโนโลยีដែលសិក្សាទៅលើភាសាទាំងភាសាច្រើនគឺទទួលតែពីអឺ யு ユニ ਵਰ សលក្រាមមហើយនឹងជេណរ៉ាទ િવ ក្រាមមហ្នឹងឬមួយក៏ជេណរ៉ាទ िव អញ្ចឹងនៅក្នុង ភាសាខ្មែរយើងក៏ទទួលឥទ្ធិពលមកពីភាសាវិទ្យាបែបទូទៅរបស់អាមេរិកដែរដែលគេពន្យល់មានមេធាងហើយនៅក្នុងនោះនឹងមានច្រើនទฤษฎីនៅក្នុង Generative Grammar ហ្នឹងវាមានវិវត្ត5សម័យកាលគុំធំមើលអា5សម័យកាលហ្នឹងទៀតយើងនឹងឃើញមានផ្នែកណាមួយដែលខ្មែរយើងទទួលអាហ្នឹងយកមកសារខ្មែរយើងប៉ុន្តែសំណួរដែលសំខាន់ថាតើអា Generative គឺក្រាមរ10000តួនាទីបនយល់ភាសាខ្មែរយើងបានគ្រប់គ្រាន់ដែរទេអានឹងជារឿងមួយទៀតដែលយើងត្រូវពិចារណាមុខងារនយមគឺយើងមានមកដល់សប្ដងថ្ងៃនេះនៅអឺរ៉ុបគេប្រើចារមុខងារនយមដែរដូចនៅសាលាខ្ញុំហ្មងគេលេីគ្នាជាមួយមុខងារនយមជាមួយនឹងផ្សេងផ្សេងទៀតឥឡូវយើងមកដល់ភាសាខ្មែរយើងបែងចែកអ៊ីចឹងអានេះជារឿងធម្មតាដែលដែលយើងបនយល់ពីមុនមកណាវាមានសម័យបុរាណសម័យកដាលសបាយទំនើបអីអញ្ចឹង ហើយនៅក្នុងនេះដែរទៀតខ្ញុំនឹងបង្ហាញលំអិតថាតើការវិវត្តភាសាខ្មែរពីសម័យបុរាណមុនអង្គរនឹងមកដល់សម័យកដាលបណ្ដដល់សម័យទំនើបមកដល់សម័យបច្ចុប្បន្នហ្នឹងវាមានលក្ខណៈបែបអឺកន្លែងនេះខ្ញុំចង់និយាយអំពីការស្រាវជ្រាវបន្តិចដែរស្បថ្ងៃនៅក្នុង អាសង្គមខ្មែរយើងយើងឃើញថាទី5នេះច្រើនជាងគេចងក្រងឬមួយក៏រៀបរៀងបើទៅចងក្រងឬមួយក៏រៀបរៀងវាមិនមែនរឿងដែលខុសតោះអីទេមិនតែបើសិនជាយើងចោះភាសានឹងទៅមុខយើងមិនគួរចងក្រងឬមួយក៏រៀបរៀងហ្នឹងឲ្យច្រើនពេកទេយើងត្រូវតាមានជ្រឿហ្នឹងដោយមានកម្មវត្ថុច្បាស់លាស់អញ្ចឹងការស្រាវជ្រាវហ្នឹងវាអាចថាការស្រាវជ្រាវហ្នឹងបដោតទៅលើអីបន្តិចទៀតទៅយើងនឹងនិយាយពីផ្នែកផ្សេងៗនៃ ភាសាគូយកមកស្រាវជ្រាវនៅក្នុងភាសាគមារនឹងហើយមួយទៀតគឺការពិសោធន៍ដូចខ្ញុំខ្ញុំធ្វើខ្ញុំរៀនភាសាវិជាមែនប៉ុន្តែហ្នឹងក្នុង lab ក្នុងមន្ទីរពិសោធន៍អញ្ចឹងបើសិនជាយើងយើងគិតថាវាចម្លែកដល់ភាសាវិជាក៏ត្រូវតែពិសោធន៍ដែរអញ្ចឹងនៅក្នុង lab នោះគេមានឧបករណ៍មានការធ្វើការពិសោធន៍របៀបធ្វើការពិសោធន៍ ចំណែកភាសាគេអាច role ទីចិត្តសាសរបស់អ្នកនិពន្ធគេអាច role ឃើញអំពីចរិតលក្ខណៈរបស់អ្នកនិញភាពខ oplas ទៅវិញអញ្ចឹងទៅបានគេអាច role ឃើញអំពីការប្រើប្រាស់ភាសាហ្នឹងនៅក្នុងតួមួយដែលវាមានលក្ខណៈច្បាស់លាស់ដូចយើងបង្ហាញវីដេអូខាងដើមអញ្ចឹងអញ្ចឹងឥឡូវយើងមកដល់អានេះ sit to school ទាំងអស់គ្នាអញ្ចឹងរូបនេះគឺរូបដែលយើងប្រើច្រើនជាងគេប៉ុន្តែខ្ញុំដាក់បង្ហាញនៅទីនេះនិយាយថាវាវាមិនមានតែរូបហ្នឹងទេវាមានរូបវាមានទៀតវាមានផ្នែកផ្សេងៗទៀតអញ្ចឹងការណារូបពោពោច្រើនការណាយើងរៀនភាសាវិទ្យាយើងរៀនអអហ្នឹងគឺយើងរៀនយ៉ាងហោចណាក៏6ជំនាញហ្នឹងដែរអញ្ចឹងយ៉ាង6ជំនាញហ្នឹងឲ្យច្បាស់ អញ្ចឹងអានេះគឺជាផ្នែកសបគឺភាសាប៉ុន្តែបើសិនជាយើងទៅសិក្សាភាសាវិទ្យាឲ្យតលាយទៀតតើត្រឹមស្ដីនៅក្នុង6មុខវិជ្ជា6នេះវាអាចឆ្លោះបញ្ចាំងអំពីការប្រើប្រាស់ភាសាហ្នឹង100%ឯងអញ្ចឹងយើងត្រូវប្រើឲ្យទៀតយើងត្រូវប្រើត្រឹមស្ដីផ្សេងផ្សេងទៀតដែលដែលអក្សារហ្នឹងបានអញ្ចឹងយើងត្រូវការអីយើងត្រូវការ psychology យើងត្រូវការជា អ៊ីចឹងចិត្តវិជាអាចឧទោថាពេលដែលខ្ញុំខឹងពេលដែលខ្ញុំសបាយមួយក៏ពេលដែលខ្ញុំមានអារម្មណ៍ធម្មតាខ្សែសំដីរបស់ខ្ញុំមកដូចគ្នាអ៊ីចឹងកាលណាខ្សែនេះអ៊ីចឹងគេចាប់បានពិសោធន៍ថាបើខ្សែសំដីអាចដូចគ្នានឹងនៅក្នុងស្ថានភាពណាស្ថានភាពណាដែលធ្វើឲ្យមនុស្សហ្នឹងគាត់មានខ្សែសំដីហ្នឹងដូចគ្នាអ៊ីចឹងមនុស្សពេលដែលយើងស្ដាប់ទៅណេះហ្នឹងខាងយើងដឹងថាណេះហ្នឹងសบายចិត្តយើងដឹងថាណេះហ្នឹងកាលទៅ អ៊ីចឹងអញ្ចឹងអាអាចិត្តរបស់យើងអារម្មណ៍របស់យើងនឹងវាមានអតិកាបច្ចេងសម្លេងរបស់យើងអញ្ចឹងបានបានយើងដល់ពេលដែលយើងចាប់ដើមសិក្សា সাইਕ លយើងអាចអាចផ្ដោតឧទាហរណ៍ថាយើងអាចមូលដ្ឋានយើងសោវិជាអាចទៅមើលទฤษฎីរបស់ সাইकोलॉजी ដែលតកតងទៅនឹង state of mind ឬមួយតងទៅនឹងអា បញ្ញត្តិរបស់ចិត្តហ្នឹងហើយយើងអាចយកអ្នឹងមកវិភាគថាប្រើប្រាស់ភាសាហ្នឹងខុសគ្នារវាងអារម្មណ៍ឬមួយក៏ស្ថានភាពហ្នឹងយ៉ាងម៉េចអាចបសាទទៅលើលក្ខណៈពិសេសផ្សេងៗទៀតដូចជាដូចជាលក្ខណៈរបស់ខួរក្បាលឬមួយក៏អីទៀតអញ្ចឹងមកដល់សំទៅការសិក្សាភាសាហ្នឹងវាទលំទលេះមែនតើវា ហើយវាមានត្រីស្តីភាសាវិទ្យាទេបើយើងមើលការបង្រៀនភាសាវិទ្យាឬមួយក៏អីនៅក្នុងក្នុងយើងសំណៃគឺយើងផ្ដោតទៅលើត្រីស្តីត្រីស្តី pragmatics មកត្រីស្តី semantics មក morphology មក phonology មក phonetic មកត្រីស្តីហ្នឹងឥឡូវហ្នឹងឡើងសំខាន់សំខាន់ណាស់យើងយក field ណាមួយយើងអាចពិសោធន៍រកឃើញបានអត់ពីព្រោះឥឡូវវាជា interdisciplinary ប្រហែលវាវា វាពះហូអ ru... ឺអឺរូបមោពះហូជំនាញតាំងឲ្យយើងត្រូវធ្វើសំណឹងហើយនៅក្នុងនេះយើងចាប់ដើមហៅបង្កតេងគាត់យកអញ្ចឹងអឺ នៅក្នុងនេះយើងឃើញថា០ឆ្នាំចិត្តវិទ្យាឬមួយក៏គេមាន clinic clinic តាកតងតឹង speak di remote ក៏ autism អញ្ចឹងអ្នកភាសាវិទ្យានឹងគេអាចធ្វើការជាមួយដែលចិត្តប៉ែផ្នែកខាង autism ហើយគេចាប់ដើមវាភាកទៅលើ comment autism អញ្ចឹងយើងឃើញ០ថ្ងៃ គេចាប់ដើមធ្វើឲ្យជាសាវិជានឹងវា reliable ហ៎វាប្រើបាននៅក្នុងចម្ពោះការសារវិជ្រើសវាមិនមែនត្រឹមតែរឿងថាជាភាសាវាអាចជួយទៅលើភៀកទៅលើក្មេងដែលមាន autism អញ្ចឹងគេអាចដឹងថាអូក្មេងមាន autism គាត់មានបញ្ហាក្នុងការបំលឺជំនាញជំនះអីឧទាហរណ៍ថាគាត់ពិបាកនៅក្នុងការបំលឺប៉ះហ្នឹងគេមានចាប់ដើមរកវិធីធ្វើម៉េចដើម្បីជួយគាត់នឹងឲ្យមាន អឺលក្ខណៈស្រួលនៅក្នុងការពិចារណានឹងពីព្រោះយើងអាចកំណត់សម្គាល់ខ្លួនយើងបានថាថ្ងៃណាមួយ stress ខ្លាំងភាសាដែលយើងប្រើហ្នឹងក៏វាត្រឡប់តលិនក៏វាចបុកពីពួកអីពីពួកភាសាសំដីដែលយើងប្រលើហ្នឹងវាប្រជាមកពីបាល់ខាងលើណាអញ្ចឹងអាប្រព័ន្ធកាលណាប្រព័ន្ធខួរក្បាលរបស់យើងនឹងវាស្មុកស្មាញវាមិនច្បាស់លាស់អាការនិយាយរបស់យើងហ្នឹងក៏វាអត់ច្បាស់លាស់ អញ្ចឹងយើងអាចកំណត់សម្គាល់ទៀតថាបើសិនជា stress ប្រភេទនេះជួយជាអ្នកអីដែលវាប៉ះពាល់ខ្លាំងហើយ stress ប្រភេទនេះជួយវាដែលវាប៉ះពាល់នៅក្នុងការបណ្លើអញ្ចឹងនៅពេលដែលគេចាប់បានធ្វើពិសោតហ្នឹងតើវាវាចាប់កាន់អំពីលទ្ធផលដែលយើងថាវាតាក់ទងគ្នារវាងទិសសាវិជ្ជាផ្នែកចិត្តវិជាហ្នឹងពីពួកគេអាចវិភាគទៅលើការប្រែប្រួលផ្សេងជាអ្នកឬមួយក៏ដោយ ឫស្សីចិត្តវិទ្យាឬមួយក៏ដល់ជំងឺដែលអ្នកនយាយភាសាហ្នឹងមានឧទាហរណ៍ជាសំជាដើមមួយទៀតនៅផ្នែកខាងលើនេះគឺយើងនិយាយអំពី a sociology សង្គមវិជាឬមួយក៏សង្គមភាសាវិជាអញ្ចឹងនៅក្នុងភាសាវិជាឧទាហរណ៍ថាខ្ញុំនិយាយអំពី register register និយាយទៅខ្ញុំនឹងនិយាយទលភាសាខ្មែរអ្នកសិក្សាមុនមុនបរទេសមួយចំនួន ភាស bueno, de ាខ្មែរយើងបើនៅក្នុងសោវវិជាអន្តរជាតិហ្មងគេឲ្យឈ្មោះថាភាសាជាប្រភេទភាសា register ចានៅក្នុងស្រុកខ្មែរយើងអត់មានអ្នកណាមួយនិយាយថាភាសាខ្មែរហ្នឹងគឺជាភាសា register ទេពីពួកយើងអត់បានមើលអត្ថបទថាតើគេបរទេសគេបញ្យល់ភាសាខ្មែរថាជាគេបញ្យល់ម៉េចអញ្ចឹងអាអត្តធិបាភាសាខ្មែរដែលបរទេសទាំងអស់ អក្កេតត ਾਕ គ្នាឯកភាពគ្នាថាជា register language ហ្នឹងអញ្ចឹងវាមានមួយហើយ register language ជាមួយនឹង tonal អធូនលហ្នឹងភាសាដែលមានស្នៀងភាសាដែលមានស្នៀងហ្នឹងដូចជាម៉ាម៉ាម៉ាអញ្ចឹងយល់គ្នាទេអាហ្នឹង tonal អញ្ចឹងភាសាខ្មែរ contrast ជាមួយនឹង tonal ហ្នឹងគឺគេឲ្យឈ្មោះថា register អញ្ចឹងយើងសួរថាគុំខ្មែរមានសភើណាមួយដែលបញ្យល់ថា ភាសាលក្ខណៈនៃភាសាខ្មែរនៅក្នុងអមរ្ស៊ីដែលជាភាសា register ហ្នឹងមានលក្ខណៈយ៉ាងម៉េចយើងអត់តាន់មានទេសំបីថាយើងការក៏ក៏យើងមិនមិនបានបញ្ចូលទៅដល់ជ្រៅដល់ចឹងដែរអញ្ចឹងសង្គមភាសាវិទ្យាគឺគេផ្ដោតទៅលើ register register នេះគឺជានិតគឺគេចង់សំដៅទៅលើវណ្ណៈសង្គម ប៉ុណ្ណោះនឹង system ដូចនៅឥណ្ឌាប៉ុន្តែនៅពេលដែលគេចាប់បានធ្វើការពិសោធន៍គេចាប់បានធ្វើការគេទៅលើការប្រើប្រាស់ភាសារបស់មនុស្សទៅគេឃើញថាខុសគ្នាគេឃើញថាខុសគ្នាទៅថាពេលពេលដែលខ្ញុំនៅជាមួយមិត្តភ័ក្តិរបស់ខ្ញុំខ្ញុំប្រើភាសាមួយនៅពេលដែលខ្ញុំទៅជួបជាមួយគ្រូខ្ញុំប្រើភាសាមួយផ្សេងទៀតនៅពេលទៅជួបជាមួយប្រសាងខ្ញុំប្រើភាសាមួយផ្សេងទៀត ពេលដឹកខ្ញុំតើជួបជាមួយថ្នាក់ដឹកនាំនាយករដ្ឋាភិបាលប្រើភាសាមួយផ្សេងទៀតអញ្ចឹងយ៉ាងហោចណាស់អា register ហ្នឹងក៏វាបែងចែកទៅលើប្រភេទមនុស្សដែលដែលជួបគ្នាដែលប្រស័យតទងគ្នាហ្នឹងថាថាយើងប្រើ register ទៅជាមួយមិត្តភក្តិគ្រួសារ register ជាមួយនឹងអាគូឬមួយក៏អីនៅក្នុងសាលាឬមួយក៏នៅពេលធ្វើបတ်បានហ្នឹង richester ជាមួយព្រះសង្ឃយើងនិយាយជាមួយព្រះសង្ឃយើងអត់និយាយដូចយើងនិយាយជាមួយឪពុកម្ដាយឬមួយកម្មិតហើយយើងនិយាយជាមួយថ្នាក់ដឹកនាំឬមួយក៏អីក៏យើងអត់និយាយជាមួយដូចព្រះសង្ឃឬមួយមិត្តភក្តិឬមួយក៏ដូចគ្រូរបស់យើងដែរអញ្ចឹងកាលណាយើងសិក្សាឧទធថាបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍ទៅហ្នឹងនេះនេះចាប់ចាប់អារម្មណ៍ឧទធថាភាសានិយាយភាសាដែលយើងប្រើជាមួយនឹងព្រះសង្ឃអញ្ចឹង អញ្ចឹងយើងចាប់ផ្ដើមសិក្សាវានឹងមកយើងឃើញ pattern របស់ការប្រើប្រាស់ភាសាជាមួយភាសាហ្នឹងពាក្យអីខ្លះដែលចាំបាច់សម្រាប់ប្រើជាមួយភាសាខ្លះដែលដែលសំខាន់ហើយពាក្យអីខ្លះដែល contrast គ្នាអញ្ចឹងយើងចាប់ផ្ដើមសិក្សាប្រើប្រាស់ភាសាហ្នឹងវាអត់ដូចគ្នានៅក្នុងនៅក្នុងសង្គមហ្នឹងអញ្ចឹងយើងសិក្សាអឺសង្គមភាសាវិទ្យាយើងអាច culture register ហ្នឹងនៅក្នុងសង្គមហ្នឹងវាមានលក្ខណៈច្រើនអញ្ចឹងទៅវាមានលក្ខណៈតែអាហ្នឹងវាខុសផ្ល្លែកគ្នាពីសង្គមមួយទៅសង្គមមួយទៀតអាហ្នឹងដែលយើង៥មួយទៀតខ្ញុំលើកតែ3ទេកុំឲ្យខាតពេលវេលាគឺយើងចូលមកដល់ computational linguistics ឬមួយក៏ artificial intelligence ដូច្នេះបើសិនជាយើងអូធថាយើងប្រើ Google យើងទៅចូលអាជីបອດហ្នឹងគឺ Google Keyboard Google Keyboard ហ្នឹងសពថ្ងៃអ្នកនាងគេវាយទៅវាកែអក្សរឲ្យយើងវាកែអក្សរវិរុទ្ធឲ្យយើងបានថាគេ60ទៅ70%បើគេដែរអញ្ចឹងយើងពេលយើងផ្ញើសារទៅច្រវាយទៅមិទ្ធិទៅអីរបស់យើងយើងអត់ចាំបាច់ខលថាអូយយើងត្រូវការអក្សរវិរុទ្ធអីខ្លាច់ខកអក្សរវិរុទ្ធទេអាជីបອດហ្នឹងវាជួយកែយើងបាន អឺហកសាទៅ70%រហូតវាស្រួលចឹងហើយជីបອດហ្នឹង Google keyboard ហ្នឹងយើងក៏អាចអឺយើងក៏ចុចសម្លេងចឹងទៅវា transcribe ទៅជាអឺ transcribe ទៅជាអសរឲ្យយើងដែរអញ្ចឹងយើងពេលខ្លះទៅយើងមិនចង់មានន័យថាយើងយើងតែនិយាយទៅចូលអាជីបອດហ្នឹងជីបອດហ្នឹង convert អាសំដីរបស់យើងហ្នឹងទៅជាយើងឃើញណាអាហ្នឹងគឺ computational linguistics ដំបូងបានអាហ្នឹង Google ពីឆ្នាំ2010រហូតមកដល់ឆ្នាំ2023ទម្រាំតែ Google អាហ្នឹងបានត្រឹមតែ60%ទេអញ្ចឹងយើងឃើញវិា roadmap ដែលធ្វើមកដល់នេះវិា you មែនតើដោយសារ we you ហ្នឹងដោយសារតាទីមួយអ្នកញាយយើងមានតែ7 8 10 lane អ្នក هاي ភាសាយើងមិនមិនមែនជាភាសាដែលគេចិត្តដែល Google គេគិតថាគេគួរតែចំណាយលុយដើម្បីមាន accuracy ហ្នឹងខ្ពស់អាភាពត្រឹមត្រូវទៅលើការប្រើនឹងខ្ពស់ឧទាហរណ៍ដូចជាការកែពាក្យយັງទៅវាបានត្រឹម60ទៅ70%ប៉ុន្តែបើស្អាងយើងយើងពិនិត្យមកយើងមិនពិបាកកែហ្មងនេះអញ្ចឹងយើងឃើញអាហ្នឹងគឺ artificial intelligence គឺគឺអា ជាម៉ាស៊ីនដែលវារៀនភាសាខ្មែរជំនួយើងសួរថាបានម៉ាស៊ីនហ្នឹងវាយល់ភាសាខ្មែរមិនបាន់ម៉ាស៊ីនហ្នឹងវាដឹងថាពាក្យនេះខុសពាក្យនោះខុសឬもពាក្យនោះត្រូវធ្វើម៉េចបានធ្វើម៉េចបានម៉ាស៊ីនហ្នឹងវាដឹងអញ្ចឹងម៉ាស៊ីនហ្នឹងវាចាប់ដានភាសាខ្មែរដោយក្មេងដោយក្មេងដែលយឺវារៀនភាសាដំបូងអញ្ចឹងអញ្ចឹងគេចាប់ដានគេចាប់ដាន train ម៉ាស៊ីនហ្នឹងអញ្ចឹងដោយមនុស្សយើងអញ្ចឹងមនុស្សយើងតាតាធឯង អត់ដល់ថ្លង់គឺកោហើយភិក្ខជនហើយឯមិនថ្លង់កោពីព្រោះវាអត់មាននៅក្នុង language acquisition មានន័យថានៅពេលដែលគាត់អត់មានអី input នៅក្នុងគាត់គឺគាត់អត់អាចបង្កើតអីបានពីព្រោះអានឹងរឿងធម្មតាហើយទฤษฎីនឹងការទฤษฎីរបស់ព្រពុទ្ធបដិជ្ជសាមឧបាតដូចគ្នានៅក្នុងកាលែងអយិវេទនាតនហានឹងគឺដូចគ្នា មានន័យថាអន្ត ਰੀ ទាំង5ហ្នឹងវាទទួលពលរដ្ឋអឺអន្ត ਰੀ ទាំង5ហ្នឹងវាបាត់មុខងារណាមួយអាពលរដ្ឋហ្នឹងវាអត់មានចូលទៅក្នុងខ្លួនយើងអញ្ចឹងមានអត់មានពលរដ្ឋចូលទៅក្នុងខ្លួនរបស់យើងខួរក្បាលរបស់យើងវាមានអី process ពលរដ្ឋចេញមកដែរអញ្ចឹងភ្នាក់ចរន្តដែលអ្នកដែលគាត់ឆ្លងគឺភ្នាក់ចរន្តគាត់អាចងាយបាននេះសារតែប្រដាប់អ៊ូធនដាឬមួយក៏កន្លើតឬមួយក៏អីរបស់គាត់នឹងខូចឯងបន្ត input អញ្ចឹងបានជាគេចាប់ដានបើសិនជាគាត់មានបញ្ហាតិចគេចាប់ដានព្យាបាលធ្វើម៉េចឲ្យគាត់ទទួលសោនឹងបានគាត់នោះគាត់អាចនិយាយបានណាគាត់នឹងអាចគាត់នឹងរៀននិយាយប៉ុន្តែសិនជាក្មេងនៅអាយុច្រើនទៅវាបញ្ហាពិបាកពីព្រោះនៅក្នុង critical thinking គឺនៅ critical period រយៈពេលដែលមនុស្សទទួលភាសាហ្នឹងវាមានរយៈពេលមួយដល់ខ្លះចន្លោះពី6ខែទៅមួយឆ្នាំជាងហ្នឹងទៅ អញ្ចឹងវាមានបញ្ហាលំបាកនៅពេលដែលគាត់បើសិនជាគាត់អនុវត្តបានយើងដឹងថាគាត់មានបញ្ហាតិចទៀតបានយើងយកទៅជាបាលប៉ុន្តែគាត់ក៏នៅអាចប្រើប្រាស់គេដែរអញ្ចឹងត្រឡប់មកម៉ាស៊ីនម៉ាស៊ីនវារៀនដូចដូចនេះចា៎តើនឹងយល់ថាពាក្យណាខុសពាក្យណាត្រូវម៉ាស៊ីននឹងត្រូវយើងត្រូវតែមានអី input ឲ្យម៉ាស៊ីនវារៀនវាប្រើ probability វាប្រើ statistic ដើម្បីរៀន វាព្រីត្រូវការជាកវិាអីចឹងដើម្បីរៀនអានឹងគឺជាមុខវិជ្ជាមួយដែលគួរចាប់អារម្មណ៍ហើយគួរឯពង្រឹងនៅក្នុងវិស័យការស្រាវជ្រាវភាសាខ្មែរដែរអញ្ចឹងអានេះខ្ញុំពន្យល់ត្រੂត្រាស់បើយើងនៅក្នុងរងក្នុងតែម្ដងខ្ញុំគិតថាចំណាយពេលយូរហើយខ្ញុំគិតថាវាមានរឿងច្រើនទៅទៀតដែលយកភាសាវិជាហ្នឹងនៅក្នុងជំនាញស្នោនឹងជំនាញពាក់ព័ន្ធ ឯភាសាវិជាហ្នឹងក៏អាចទាក់ទងទៅនឹង politics ដែរឧទាហរណ៍ថាយើងផ្ដើមសិក្សាអំពី discourse discourse analysis អឺ discourse ហ្នឹងដូចវាស្ដៀងទៅនឹង register ដែរប៉ុន្តែ discourse យើងអាចមើលទៅលើ syntax យើងអាចឲ្យការប្រើប្រាស់ metaphor ឬមួយក៏អីឬមួយក៏ rhetoric ឬមួយក៏ไงជាងកម្រិតទំហាបនៃកម្រិតណាពី ទៀតណាសម្រាប់ជំនាញអាហ្នឹងក៏យើងអាចវិភាគបានដែរនៅក្នុង apply linguistics ឬមួយក៏អីហ្នឹងអញ្ចឹងយើងបន្តទៅទៀតអានេះខ្ញុំសង្ខេបត្រួត្រួថាផ្នែកនៃភាសាខ្ញុំគាត់ថាមានអ្នកខ្លះក៏គាត់ស្គាល់ហើយឧទោថាសតវតាវិជាអញ្ចឹងគឺពីแบบ bot ក្រុមនៃសតវតានៃភាសាសោវិជាអញ្ចឹងសោនៃភាសាសោហ្នឹងឆ្លារទៅតាមមនុស្សទៅតាម dialect group ណាមួយអញ្ចឹងទៅ ឲ្យរုပ်បសាពវិជាលើពាក្យឬមួយក៏សັບដែលដែលប្រើប្រាស់នៅក្នុងភាសាអញ្ចឹងគេមុនបញ្ញត្តិហើយសម្ព័ន្ធវិជានេះមិនមែនសម្ព័ន្ធឲ្យផ្សេងនេះគឺ목ជាមួយដែលគេ syntax អញ្ចឹង syntax ហ្នឹងតែទៅខ្ញុំមុនផ្នែកអង្គឲ្យរបស់ខ្ញុំនោះខ្ញុំនេះលំអិតឲ្យខ្ញុំនឹងមាន field work ជាជាការប្ដូរផ្ដាងកំណត់ជាការสร้างលើភាសាខ្មែរហ្នឹង ដែលយើងអាចថ្ងៃក្រោយទៅយើងអាចយកទៅប umbai ផ្សារជ្រឿបានត្រឡំទលៀងនៃវិជានៃវិជានេះនៅខ្មែរយើងនៅខ្មែរយើងសតតាតាមិនទាន់មានអ្នកណាជំនាញច្បាស់លាស់ទេសូវិជាអ្នកដែលជំនាញលោកគ្រូនៅសាលាស្លាប់ហើយនៅសាលាអ្នកផ្សេងៗទៀតអាចជ្រើននៅសាលាពេញហើយនឹង ជនជាតិបារាំងមួយចំនួនហើយអ្នកនៅក្រៅប្រទេសអ្នកជំនាញសូវជាខ្មែរមិនតិចគ្នាដែរដូចជា Bert Hadley អីដែលគាត់នៅអាមេរិកនៅឡើយយ៉ាងលឿន Hoffman Hoffman ដែលគាត់ជំនាញខាងផ្នែកសូវជាសតវតាវិជានឹងដែរគាត់ធ្វើវចនានុក្រមធុយអី២ខ្មែរនឹងច្រើនរូបសាវិជានេះអត់តាន់មានអ្នកស្េនៅស្រុកខ្មែរអ្នកនៅបតេះក៏ ក៏អត់អត់មានដែរពីព្រោះ Philip Jenner គាត់បានស្លាប់ហើយ Judy Jacob ក៏គាត់អឺហៅជាស្លាប់ដែរខ្ញុំមកច្បាស់ហើយអ្នកផ្សេងផ្សេងទៀតគឺប្រហែលជាហៅជាអត់មានអ្នកណាអឺបរិញ្ញាបត្រសាស្ត្រាចារ្យនឹងទេការសិក្សាទៅលើផ្នែកកំឡាយអីផ្សេងផ្សេងហ្នឹងគឺអត់តวนមានឲ្យច្បពួរអាហ្នឹងយើងត្រូវប្រើទ្រឹស្ដីអីច្រើនហើយសម្ព័ន្ធវិជាក៏យើងមិនសូវមានដែលដែល មកវិភាកសរសេរសភៅវិភាកសម្បននឹងឲ្យបានច្បាស់លាស់អីវិជាយើងមានយើងមានលោកគ្រូចាន់សំណប់ដែលគាត់បកកើតទៅជាប្រព័ន្ធឫស្សីឯណាយើងចាប់អារម្មណ៍នៃវិជាហ្នឹងយើងទៅសិក្សាជាមួយលោកគ្រូចាន់សំណប់នឹងត្រូវឲ្យលោកគ្រូប្រកសរសេរអំពីសូវិជាដែរប៉ុន្តែនៅក្នុងសូវិជាហ្នឹងយើងមើលទៅវាស្រដៀងអាសូវិជារបស់លោកគ្រូខុនស្គមភូដែលមានគណិតថ្មីដែរនៅក្នុងនោះ pragmatic ក៏អត់មានតែនិយាយជាផ្នែកសំខាន់ដែលយើងសិក្សាដែរដូចតកតងតឹង social linguistics ក៏បាននិង syntax ក៏បានដែរ pragmatic នេះអញ្ចឹងយើងមកដល់ចំណុចសំខាន់អំពីខ្មែរម្ដងអញ្ចឹងកាលណាយើងនិយាយអំពីការវិមុនយើងឆ្លុះគ្នាថាខ្មែរ អៃម៉ូនឬខ្មែរអញ្ចឹងហើយយើងបានបង្កើតជាស្ថានមួយនៅខ្មែរយើងដាក់ឈ្មោះថាវិជាស្ថានខ្មែរម៉ូនហើយតាមពិតទៅទិពដលដំបងនៅក្នុងមានពណាគឺអាហ្នឹងគឺនៅក្នុងអម្បោតែមួយណាអញ្ចឹងបើយើងគិតទៅវិសាអម្បោម៉ូនខ្មែរឬខ្មែរម៉ូនឬមួយក៏មកដល់បច្ចុប្បន្នយើងហៅថាអូស្ត្រាលីអាស៊ីហ្នឹងធំត лее ដែរ ហើយនេះខ្ញុំបង្ហាញគឺខ្ញុំចង់ឲ្យអ្នកសិក្សាភាសាហ្នឹងគាត់ស្គាល់លម្អោភាសាខ្លួនឯងឲ្យច្បាស់កុំឲ្យថាសྤិចសិបិលណាអញ្ចឹងយើងយើងកលទី1គឺថាអម្បោភាសាខ្មែរហ្នឹងគឺស្ថិតនៅក្នុងអម្បោមាននេះថាសាប់ក្រុម1គឺម៉នខ្មែរយើងហៅតែតាមខ្មែរខ្មែរម៉ននេះខ្ញុំមិនដឹងគឺជាអម្បោមួយ ហើយនៅក្នុងអម្បោហ្នឹងគេបែងចែកទៅជា3ទៀតវាមានមុនមានខាស៊ីឬមួយក៏អីហ្នឹងតើតាមអ្នកប្រាជ្ញនីមួយនីមួយមកដល់សពថ្ងៃនេះអត់ទាន់ឯកថាអម្បោតូចតូចនៅក្នុងអម្បោអូស្ត្រាលីហ្នឹងមានប្រមាណអត់ទាន់នេះនៅហើយខ្ញុំនៅចូលរួមជាមួយនឹងអាយខលហ្នឹងកាលខែ12នេះជាឡាយទេហើយពេលដែលយើងមើលទៅគឺมัน មានតែនៅក្នុងការចเฉិតគ្នាហ្នឹងអញ្ចឹងអខេសាខ្មែរយើងស្ថិតនៅក្នុងអំបូរអូស្ត្រាលីហើយអំបូរអូស្ត្រាលីហ្នឹងមានប្រវត្តិយ៉ាងម៉េចមិនពីពីដើមឡើយអំបូរហ្នឹងប្រហែលជាគេហៅថាម៉ូនខ្មែរទេគេមិនហៅថាអូស្ត្រាលីប៉ុន្តែនៅឆ្នាំ1900 1906ឡាមងម្នាក់អឺវីលយ៉ាំវិលៀមសមីតនោះ គាត់បានទៅសិក្សាក្នុងក្នុងប្លុកហ្នឹងក្នុងប្លុកអាស៊ីអាគ្នេហ្នឹងហើយមកដល់ឥណ្ឌាមកដល់អីហ្នឹងអញ្ចឹងទៅគាត់ក៏បានរកឃើញថានៅក្នុងអាស៊ីអាគ្នេហ្នឹងវាមាននំពីរសំខាន់សំខាន់ដែលគាត់ឲ្យឈ្មោះថាអំបូរមួយគឺអំបូរអូស្ត្រូអាស៊ីទៀតគឺអូស្ត្រូណេស៊ីអាអូស្ត្រូណេស៊ីយើងដឹងថាអូស្ត្រូណេស៊ីប្រហែលជាគាត់ចង់សម្ដៅភាសា នៅលើដីកោះមួយចំនួនចាប់ពីម៉ាឡេសិង្ហបុរីហ្នឹងទៅឥណ្ឌូនេស៊ីពីហ្នឹងអញ្ចឹងអូស្ត្រាលីហីនឹងអូស្ត្រូអាស៊ីអញ្ចឹងអូស្ត្រាលីគឺពីដើមដែលគេស្គាល់ជាងគេដែលគេអសិក្សាច្រើនជាងគេហ្នឹងគឺខ្មែរហើយនឹងហ្នឹងអ្វីអ្វីតបតាភាសាម៉ុនម៉ុនគឺជាជំនឿភេទតិចមួយជំនឿដើមភេទតិចមួយនៅภูมิមាសហ្នឹងមែនប៉ុន្តែ ភាសាអង់គ្លេសមានទួលនីតិសំខាន់ណាស់នៅក្នុងការសិក្សាអំបូរភាសាអូស្ត្រាលី។អញ្ចឹងគេស្គាល់ថាម៉ុនខ្មែរក្រោយមកចាប់ពីឆ្នាំ1906មកជនជាតិអាល្លឺម៉ង់បានដាក់ឈ្មោះអំបូរម៉ុនខ្មែរហ្នឹងទៅជាអូស្ត្រាលី។អញ្ចឹងយើងយល់ថាអូស្ត្រាលីហើយម៉ុនខ្មែរហ្នឹងគឺជាក្រុមមួយនៅក្នុងចំណោមអូស្ត្រាលី។អញ្ចឹងអូស្ត្រាលីហ្នឹងយ៉ាងម៉េច? អូស្ត្រាហ្ស៊ីននឹងគឺជាភាសាមួយដែលវាមកពីខាងហើយវាបែងចែកទៅជាអំโบភាសាតូចតូចទៀតជាច្រើននៅក្នុងមានម៉ុនខ្មែរមុនដាមុនដានេះសំតោះមុនដានេះគឺនៅឥណ្ឌានេះនៅមុនដាសូរ៉ាមានមុនដាហោឬមួយក៏អីហ្នឹងគេមានមិត្តភ័ក្តិដែលគាត់ធ្វើការទៅលើដែរនៅក្នុង Living Tang ដែលជាមជ្ឈមណ្ឌលសិក្សាទៅលើភាសាគ្រូ នៅឥណ្ឌាហ្នឹងគឺគេមានគម្រោងសិក្សាទៅលើគឺគេមានគម្រោងសិក្សាទៅលើភាសាមុនដាហ្នឹងមុនដាហ្នឹងគឺនັ້ນឯងហើយមកដែរអញ្ចឹងការណាយើងនិយាយអំពីអូស្ត្រាលីវាមានអាយុកាលបើយើងគិតក្នុងប្រវត្តិខ្មែរយើងมันក្រោមទៅ4000ឆ្នាំមុនគ្រឹះសករាជឯងតាំងពី4000ឆ្នាំមានវัฒនកម្មខ្មែរហ្នឹងនៅនៅលើនៅលើជ្រោយសវណ្ណភូមិនៅលើ អឺដីកោកនឹងចាប់ពីនឹងមកគឺយើងមានវប្បធម៌អូស្ត្រាលី។អញ្ចឹងអូស្ត្រាលីណាគេនិយាយអំពីភាសានៅក្នុងនៅក្នុងអំโบអូស្ត្រាលីនឹងគឺខ្មែរតួលេខសំខាន់ជាមួយនឹងម៉ន។អញ្ចឹងវាមានក្រៅវិខ្មែរនឹងវាមានមុនដាហើយវាមានដីកោះនេះគឺពួកភាសាអានីកូបាអានីនីកូបារេសនឹងគឺវាភាសានៅក្នុងអំโบម៉នខ្មែរដែរសព្ន័យនេះគេមានមិត្តភ័ក្ដិម្នាក់ គ <shidden> ាត់ធ្វើ PhD ដែរជាគាត់ធ្វើភាសានៅនីកូបានេះហើយដើបីទៅនីកូបានេះបានទូកទៅតែម្ដងឯងអញ្ចឹងត្រូវចាំអញ្ចឹងមកទឹកទៅបានម្ដងអញ្ចឹងអានេះភាតតូចហ្នឹងក៏ក៏មានអំโบភាសាអូស្ត្រាលីដែរឬមួយដែរហើយយើងមើលពទាំងអស់នេះយើងមើលមកមកដល់នេះគឺខ្មែរយើងមានពខាន់ហ្នឹងគឺនៅលើទឹកដីខ្មែរហ្នឹងហើយនឹង មួយផ្នែកនៅលើទឹកដីថៃសៃកុននៅខាងក្រោមនេះអញ្ចឹងអានេះគឺជាអំបូរអូស្ត្រាលេស៊ីដែលយើងកលណាត់នៃនៃភាសាយើងអញ្ចឹងការចាត់ឋានៈមួយចំនួននៅអំបូរអូស្ត្រាលេស៊ីហ្នឹងយើងឃើញមានអានេះដែលគេប្រាប់មានមុនដាខាស៊ីឬមួយក៏ខ្មូអានេះជាភាសាមួយដូចជាប៉ាឡង់វ៉ាឬមួយក៏ប៉ាឡង់អីនៅទឹកដីថៃមាន ហើយអឺស្របតោះហើយនឹងអឺមួនខ្មែរមួនខ្មែរនឹងវាមានเวติกអម្បូវៀតណាមវៀតណាមនេះការចាត់ថ្នាក់របស់អង់ត្រេលឺខូតហើយនឹងមីសែលហ្វេលូបានហើយនឹងជីរ៉ាដេហ្វ្លូតជាអ្នកស្រាវជ្រាវភាសាអម្បូអូស្ត្រាលីនឹងចាស់ភាសាមកច្រើនអ្នកដែលសិក្សាច្រើនទៅលើភាសាទាំងអស់ហ្នឹងបានចាត់ទុកភាសាវៀតណាមហ្នឹងនៅក្នុងអម្បូដែរ អីនៅក្នុងអំបូរមនខ្មែរហ្នឹងអភាសាវៀតណាមហ្នឹងដោយសារតែមើលភាសាវៀតណាម sob ងៃវាអត់ដូចអីបន្តិចជាមួយនឹងភាសាខ្មែរប៉ុន្តែអមយកពាក្យដែលវៀតណាមហ្នឹងទទួលអធិពលពីចិនអស់ទៅវាមានពាក្យមួយតែនឹងពាក្យនៅក្នុងអំបូរមនខ្មែរហ្នឹងដែរអញ្ចឹងបានគេចាត់ចូលក្នុងភាសាអក្នុងអំបូរអូស្ត្រាលីឬមួយក៏មនខ្មែរជាមួយយើងនេះគឺជារូប អឺរបស់ដែលគាត់គូដែលគាត់ទៅសិក្សាហើយគាត់បានបែងចែកទៅជាភាសាមួយចំនួនណានេះយើងឃើញមានឆ្នាំគេដាក់ឆ្នាំនៅក្នុងប្រូតូអូស្ត្រេស្យាទីឲ្យនឹងវាមានអមខ្មែរយើងវាមានអីចឹងទៅអញ្ចឹងវាប្រវត្តិរបស់មកឲ្យនឹងគឺមនខ្មែរនឹងដែលមានភាសាខ្មែរយើងនៅក្នុងដែរហ្នឹងគឺដើឋាន នៅក្នុងការសិក្សាស្រាវជ្រាវទៅលើអម្បូរអូស្ត្រាលីនឹងឥឡូវខ្ញុំបញ្ចប់ទៅលើអម្បូរភាសាដែលយើងមានថាមិនទៅជាភាសាខ្មែរភាសាខ្មែរនឹងនៅក្នុងអម្បូរណាហើយវាស្ថិតនៅក្នុងលក្ខណៈយ៉ាងម៉េចនៅក្នុងអាស៊ីអាគ្នេយ៍ដីគោកនឹងក៏វាមានភាសាផ្សេងៗទៀតដែរឧទាហរណ៍ថាភាសាភូមាឬមួយក៏ប៊ ರ್ಮಿಸ್ នឹងឬមួយក៏ភាសាថៃ ລາວអញ្ចឹងភាសាទាំងអស់ហ្នឹងគឺមិនឋិតនៅក្នុងអំโบជាមួយខ្មែរទេបើតួជាយើងនិយាយមកយើងស្្នាប់បានភាសាច្រើនក៏ដោយប៉ុន្តែភាសាថៃមិនឋិតនៅក្នុងអំโบជាមួយទេថៃគឺតៃតៃករតៃគឺជាអំโบមួយដែលគេគិតថាមកថៃនោះណាអញ្ចឹងវាមានជាភាសាដែលមានស្នៀងជាភាសាដែលមានអីលក្ខណៈពិសេសគេឲ្យឈ្មោះថាជា tonal language ជាភាសាដែលមានស្នៀង ឈ្មោះភូមាឈ្មោះឡាវវៀតណាមក៏ជាភាសាដែលមានស្នាមដែរប៉ុន្តែគេគិតថាស្នាមរបស់ភាសាវៀតណាមគឺទទួលពីភាសាចិនអញ្ចឹងទៅបានគេចាត់ចូលភាសាវៀតណាមហ្នឹងមកអំโบក្រុមមនខ្មែរខ្មែរដែរមួយវិញទៀតកាលណាយើងនិយាយអំពីវៀតណាមយើងនិយាយអំពីភូមាមានន័យថាជារដ្ឋថ្មីមួយដែលเติបតែមក នៅច្រុយឥណ្ឌូកាន់ហ្នឹងមកមកអាស៊ីអាគ្នេយ៍នេះដីគោកហ្នឹងក្រៅគេក្រៅខ្មែរក្រៅមនឃើញ aka វិវាទអញ្ចឹងនៅក្នុងនៅក្នុងភូមិសាស្ត្រហើយអញ្ចឹងហើយបានយើងខษาទាំងអស់ហ្នឹងគឺអត់ដូចតឹងខេសាដើមហើយអំโบមនខ្មែរឬមួយក៏ពីសព្ថ្ងៃភូមិច្រើនក្រៅពីខ្មែរភូមិច្រើនគឺជាជំនឿភេតិកនៅក្នុងប្រទេសដែលមានហ្នឹងរហូតទៅដល់បង់ក្លាដេសរហូតអីទៀត អឺមួយទៀតដែរមានការជចេកទៅលើកលែងភុផេនទីកន្លែងនេះពីព្រោះចន្លោះរវាងភូមិមានបោះគឺមានច្រឡងភ្នំមួយដែលគេគិតថាកាលពីបុរេប្រវត្តិគឺមនុស្សមិនក្លងភ្នំនឹងបានពីព្រោះវាជាឧបសគ្គធម្មជាតិមួយដ៏ធំអញ្ចឹងមនុស្សក្លងអញ្ចឹងគេគិតថាប្រហែលជាមនុស្សធ្វើជីកទូកពីពីជ្រោយនៅភូមិនេះ មកដល់ជ្រោយមួយនៅបង់ក្លាដែសហ្នឹងប៉ុន្តែនៅពេលដែលយើងវិភាគទៅសិក្សាទៅលំអិតទៅអឺភាសាមួយចំនួនចំនួនដែលនៅបង់ក្លាដែសហ្នឹងគឺវាអត់មានទិាកដែលសម្គាល់ទៅលើទូកអញ្ចឹងការហ្មិញខ្ញុំអត់បញ្យល់អំពីនរៈអវិជាឬមួយក៏អីអញ្ចឹងនៅពេលដែលយើងយើងគិតថាប្រហែលជាអម្បោខ្មាក់ម៉ូនខ្មែរឬខ្មែរម៉ូនហ្នឹង ដែលទីតំបន់ទីម៉ូនទីរដ្ឋម៉ូនទីភូមាហ្នឹងទៅដល់បង់ក្លាដែសហ្នឹងប្រហែលជាធ្វើរំលោភដោយទូកប៉ុន្តែដល់ពេលដែលយើងសិក្សាពីមុនដាហ្នឹងទៅវាអត់មានពាក្យហៅទូកអញ្ចឹងបើអត់ទូកមានន័យថាប្រហែលជាទ្រឹស្ដីដែលបង្ហាញហ្នឹងវាមិនសោលូសិចបានទេបើសិនជាមនុស្សគាត់ប្រើទូកប្រកបប្រកាត់ជាហៅស្អីដែលជាទូកហ្នឹងហើយបើពាក្យហៅទេអាហ្នឹងរឿងផ្សេងទៀត ហើយគេហមបជាមួយដែរត្រង់កន្លែងនេះមុននឹងទៅបន្តពាកខ្មៅយើងដែលបង្ហាញអំពីបូរេប្រវត្តិមានមកដល់សពថ្ងៃនេះមានពាកទី1ដែលគេញមកគឺពាកអស់អស់អស់ដែលយើងយកមកដុតណាពាកអស់ហ្នឹងយើងមើលសំបីតើការបង្កើតពាកវាផ្ដាំដោយស្រាក់ពាកផ្ដាំដោយក្លូតូស្តុកហ្នឹងប៉ុន្តែពាកហ្នឹងគឺជាពាកបូរេប្រវត្តិពាកបូរេប្រវត្តិហ្នឹងមានន័យថានៅក្នុងអមអាហ្សូន មុនដាក៏ដោយនីកូបាក៏ដោយឬមួយកូម៉ុនក៏ដោយអីក៏ដោយសោណណាមដូចគ្នាវាមានផាតទើនឹងដូចគ្នាមានផាតទើនឹងដូចគ្នាមានន័យថាម៉េចមានន័យទីប្រើពាក្យអស់ក្នុងទស្សនវិជ្ជាដូចគ្នាអញ្ចឹងតើបាននិយាយយើងឃើញថាអូអាហ្នឹងជាបូរេប្រវត្តិរបស់ខ្មែរយើងហើយពាក្យមួយទៀតគឺពាក្យរ៉ែឬមួយក៏មកដល់នឹងប្រើថាអង្គរ៉ែអង្គរ៉ែណាអង្គរ៉ែហ្នឹងគឺជារបបដែលយើងយើងគេថាអង្គរ៉ែបុក បុកអីចឹងណាតាំងរ៉េវាមានច្រើនប្រភេទវាមានអីចឹងណាបើអ្នកណាចាប់អរំទៅលើពាក្យហ្នឹងអាចសិក្សាស្រាវជ្រាវបានរ៉េហ្នឹងគឺជាពាក្យបូរេប្រវត្តិដែរដែលមានរឹសដើមមកពីរ៉េរ៉េហ្នឹងគឺទៅលើឧបករណ៍ដែលគេប្រើនៅสมัยបូរេប្រវត្តិដែរអញ្ចឹងកាលណាយើងសិក្សាពាក្យនៅក្នុងអូស្ត្រូក៏យើងអាចសិក្សាត្រឡប់ទៅប្រវត្តិកាលការប្រើប្រាស់ឧបករណ៍ឯមួយចំនួននៅប្រវត្តិដែរ អញ្ចឹងយើងចូលដល់ប្រវត្តិនៃការសិក្សាភាសាខ្មែរនេះគឺចំណុចសំខាន់ណាស់អញ្ចឹងយើងនិយាយមិញគឺតកតងទៅប្រវត្តិភាសាយើងមកពីណាភាសាខ្មែរនោះមកពីណាមកពីអូស្ត្រាលីមកពីអីមកពីអីអញ្ចឹងហើយវាមានការតកតងជាមួយភាសានៅតំបន់ណាប្រទេសណាខ្លះហើយភាសាទាំងអស់នោះមានឈ្មោះអីខ្លះអញ្ចឹងយើងបាននិយាយហើយឥឡូវយើងចូលភាសាខ្មែរ អព្ র্ভাব ខលខ្លះពីភាសាខ្មែរអញ្ចឹងភាសាខ្មែរយ៉ាងហោចណាស់ក៏គេបែងចែក5សម័យកាលដែរអញ្ចឹងប្រូតូខ្មែរហ្នឹងគឺសម័យកាលមុនក៏ក៏ហ្នឹងខ្ញុំគិតថាលោកស្រីសៅវរូបពើប្រហែលជាបែងចែកខុសពីនិនតេតើតាមការសិក្សាទៅវាមានប្រូតូខ្មែរប្រូតូខ្មែរហ្នឹងប្រហែលជាពីសតវត្សរ៍ទី9ត ឬ <mile> មួយកសតវតី5មកដល់សតវតី9អញ្ចឹងនៅពេលដែលយើងសិក្សាអំពីប្រូតូខ្មែរហ្នឹងអាសប្ងៃបើទោះជាយើងមានសិលាចារឹកក៏ដោយប៉ុន្តែយើងអត់ដឹងថាភាសាខ្មែរនៅសម័យមុនអង្គរហ្នឹងម៉េចដែរយើងដឹងថាមានការសរសេរមានអីប៉ុន្តែយើងអត់អាចមើលថាតើភាសាពូទៅដែលគេប្រើនៅក្នុងសង្គមហ្នឹងយ៉ាងម៉េចយើងអត់ដឹងទេអញ្ចឹងអាហ្នឹងគឺយើងត្រូវការបន្តទៀតថាឧទាហរណ៍ថាពាក្យដែលមានប្រើមកដល់សប្ងៃ ទៀតយ៉ាងម៉េចអញ្ចឹងទីទៀតខ្ញុំនឹងបង្ហាញអំពីថាឧទាហរណ៍ថាមកទីប្រទេសកម្ពុជាហ្នឹងខ្ញុំបាន9 10ខេត្តហ្នឹងហើយខ្ញុំបានកាត់ខ្លះឬមួយក៏មិនកាត់ខ្លះប៉ុន្តែខ្ញុំបានមានសំឡេងអ្នកនៅតាមខេត្តមួយមួយហ្នឹងតើខេត្តណាមួយដែលយើងគិតថាជាខេត្តដែលមានការនិយាយហ្នឹងចាស់ជាងគេចាស់ជាងគេហ្នឹងមានន័យថាយើងអាចព្រឹតធៀបទៅនឹងសាលាចិរិទ្ធយើងអាចព្រឹតទៅនឹងស្នេហ៍ណាមួយ ឬមួយក៏ប្រព័ន្ធការប្រែប្រួលសោណាមួយនៅក្នុងភាសាខ្មែរដែលវាបង្ហាញអំពីលក្ខណៈចាស់ជាងគេនៃការបច្ចែងសម្លេងរបស់ជនខ្មែររបស់អ្នកនយភាសាខ្មែរនៅតំបន់មួយហ្នឹងអញ្ចឹងយើងបែងចែកទៅជាប្រូតូខ្មែរខ្មែរពីសតវត្សរ៍ទី9ដល់13ហ្នឹងអាហ្នឹងគឺមានការប្រែប្រួលខ្លាំងមែនទែនចំណុចហ្នឹងហើយមួយទៀតមីដលខ្មែរហ្នឹងសតវត្សរ៍ទី15ដល់វត្តមានរបស់ ហើយនៅសម័យបារាំងហ្នឹងភាសាខ្មែរហ្នឹងក៏មាននានិកាមួយដែលអត់ដូចទៅនឹងសម័យបច្ចុប្បន្នអញ្ចឹងយើងបែងចែកភាសាហ្នឹងនៅក្នុងដំណាក់កាលនឹងខ្ញុំគិតថានេះអាចមានអ្នកបែងចែកផ្សេងៗទៅតាមការយល់ដឹងរបស់គាត់ប៉ុន្តែបើសិនផ្នែកទៅការសិក្សាសូវិជាហើយនឹងសំណេះខ្ញុំបែងចែកភាសាខ្មែរទៅជាដំណាក់កាលហើយមកដល់ភាសាខ្មែរសម័យបច្ចុប្បន្ន253មក អញ្ចឹងនេះគឺជារូបភាពមួយដែលខ្ញុំសិក្សាទៅលើភាសាគឺគឺជា project មួយដែលខ្ញុំធ្វើហើយខ្ញុំធ្វើទៅតាមគំរូ panty នេះ panty នេះគឺខ្ញុំយកមកតាម panty ប្រាសាទរបស់ក្រសួងវប្បធម៌សាររបស់ក្រសួងវប្បធម៌នេះប្រាសាទគឺអត់មាននៅនៅតំបន់ភ្នំជុំវិញទេជួនណ៎ណាអត់មានប្រាសាទអត់សូវមានប្រាសាទទេមកដល់តំបន់ក្ចេះ ទៅក្រីមណ្ឌលក្រីអីអឺហ្នឹងគឺអត់ស្ូវមានប្រាសាទទេកាលណាអត់ស្ូវមានប្រាសាទគឺដែលយើងពិចារណាបានគឺថាអត់ស្ូវពីដើមទីសម័យបរមបារានោះប្រហែលជាអត់ស្ូវមានមនុស្សប៉ុណ្ណឹងឯងអញ្ចឹងមនុស្សរស់នៅតំបន់ណាស់នេះមនុស្សរស់នៅតំបន់ម្ជួរទន្លេមេគង្គហើយហ្នឹងម្ជួរជុំវិញបឹងទន្លេសាពដែរមើលបាល់ឥឡូវនៅដូចគ្នាមើលឥឡូវនៅដូចគ្នាទៅមើលផែនទីប្រាសាទយើងនឹងឃើញដូចគ្នាអញ្ចឹងយើងនឹងឃើញ មនុស្សរសនៅនេះមកដល់ខ្ញុំគូគូរវងនឹងគឺមនុស្សរសនៅម្ដំហ្នឹងគឺតានទេអញ្ចឹងយើងចាស់ផ្ដើមដោយសារតែខ្ញុំអ្នកនាយភាសាមកពីកពតស្រាប់ខ្ញុំចាស់ផ្ដើមចេញពីកពតមកអញ្ចឹងចាស់ផ្ដើមធ្វើការស្រាវជ្រាវពីកពតមកអញ្ចឹងយើងកតកៅកពតហ្នឹងរេធនីចាស់របស់យើងពីបរមរានសតវតី5ទី6មកហើយអញ្ចឹងរេធនីហ្នឹងដូរមកណា ដោមកសម្បូរប្រែកកុកយើងឃើញណាហើយដល់ពេលបន្ទော်ពីសម័យឡាមកសុំតោបន្ទော်ពីសម័យចិនឡាមកមកអង្គរអញ្ចឹងរាជធានីនឹងដោដោប៉ុន្តែដោมันទៅឆ្ងាយពីទន្លេមេគង្គឯងអឺហើយនឹងទន្លេសាបឯងហើយមូលហេតុដែលដោហ្នឹងយើងដឹងនៅសម័យអង្គរខ្មែរយើងគ្រប់គ្រងអាស៊ីអាគ្នេយ៍នេះ6 7 600ឆ្នាំអញ្ចឹងក្នុងក្នុងហ្នឹងមានទស្សនវិជ្ជា ច្បាស់ឧទោថាម៉េចបានដូរពីអង្គរបរិយមកសម្បូរប្រិយក៏ដូរពីសម្បូរប្រិយកុកមកតំបន់អង្គរហ្នឹងអាហ្នឹងមានរឿងច្រើនទៀតដែលយើងត្រូវសិក្សាទាក់ទងទៅតាមពិភពលោកទៀតទាក់ទងទៅនឹងប្រព័ន្ធផ្លូវសោតសម្មត់ទៀតពីព្រោះផ្លូវហេតុអីបានយើងធ្វើអង្គរទៅភិមៃហេតុអីបានយើងធ្វើពីអង្គរទៅវត្តភូអាហ្នឹងមានរឿងច្រើននៅពេលហ្នឹងគឺនៅស្រុកចិនចាប់ដើមបដូរចំនួន2 អភិលោសូតសមុទ្រមកផ្លូវស្រួលនៅពេលហ្នឹងអូបេគីស្ថានឬមួយក៏កានៅតំបន់អូបេគីស្ថានឬមួយក៏អីហ្នឹងមិនចៈមណ្ឌលពាណិជ្ជកម្មផ្លូវសូតដីកោកដ៏សំខាន់មួយអញ្ចឹងមនុស្សចាប់ដោយដីកោកវិញអញ្ចឹងបានយើងឃើញនិន្នាការការវិវត្តនៃនៃផេនទីនៃការបដោតរេតនីហ្នឹងក៏វាតម្រូវទៅតាមការវិវត្តនៃការបដោសេដ្ឋកិច្ច ផ្លូវសោតសមុទ្រទីពូយើងមានតំណែងតំណងសេដ្ឋកិច្ចជាមួយចិនជាមួយឥណ្ឌាជាមួយអេជិប។អញ្ចឹងអានេះពេលដែលយើងអញ្ចឹងទៅយើងចាប់ផ្ដើមឆ្ងល់ថាយើងចាប់ផ្ដើមបង្កើតជាសំណួរថាអើចុះបើអ្នកញាយនៅតកៅកពតហ្នឹងមិនបាច់អ្នកញាយនៅកំពង់ធំហ្នឹងមិនបាច់អ្នកញាយនៅសៀមបាច់ហើយបន្ទាប់មកនៅសម័យកដាលយើងដូរមកនៅម្ដំនេះអញ្ចឹងយើងដូរមកមកដល់កលែងតាមពីសតវតីទី5មកគឺនៅម្ដំហ្នឹង គឺរេទានីយើងអត់មានការប្រែប្រួលទៅណាទៀតទេអញ្ចឹងយើងគឺរេទានីភ្នំពេញឬមួយក៏នំបន់ជុំវិញរេទានីភ្នំពេញអានេះជាទិដ្ឋដីដែលយើងចាទៅលើការបញ្ចេញសម្លេងហើយនិងប្រវត្តិភាសាខ្មែរអញ្ចឹងនៅពេលដែលយើងសិក្សាអំពីភាសាខ្មែរតើមកដល់សប្ដាហ៍យើងសន្និដ្ឋានបានថាភាសាដែលដែលបើយើងធ្វើ reconstruct នៅក្នុងការនិយាយសប្ដាហ៍នេះយើងចេះស្ងល់ថា ចុះមកនៅក្បពតហ្នឹងគាត់និយាយថាស្ទឹងគាត់មិននិយាយថាស្ទឹងគាត់និយាយថាឆ្ស្ទឹងឬមួយក៏ឆ្ស្ទឹងគាត់ចេះឬមួយក៏ឆេះអញ្ចឹងនៅពេលដែលយើងទៅមើលសិលាឃើញថាមានការសរសេរពាក្យថាស្ទឹងហ្នឹងគឺសរសេរនឹងចောင်းនៅសម័យអង្គរឬមួយក៏មុនអង្គរបាទយើងដឹងថាអូការនិយាយនេះខ្លះទៅវាអត់បាត់ទីទីពីសង្គមឯពីពី អ្នកនិញាយវិញអញ្ចឹងបាទយើងឃើញថាអូប្រហែលជាអ្នកនៅតកៅឬមួយក៏នៅកប៉ូតហ្នឹងប្រហែលជាគាត់និយាយបើគាត់ហ្នឹងវាបើយើងបើយើងត្រឡប់ទៅវិញនៅក្នុងអាដំណាក់កាលទាំង5នៃការរបស់ភាសាខ្មែរហ្នឹងប្រហែលជាគាត់នៅក្នុងប្រូតូខ្មែរហ្នឹងមកប្រហែលជាស្ថិតនៅក្នុងប្រូតូខ្មែរវិញ វិញមានអ្នកសាវជីវៈអនសានិដ្ឋានឆ្លប់បតបហ្នឹងអញ្ចឹងមកដល់អ្នកសិលជីវៈសបងថ្ងៃណាបើយើងមើលទៅអ្នកសិលជីវៈគឺប្រហែលជាភាសាដែលយើងកំណត់សម្គាល់ថាភាសាភាសានៅសមុទ្រឬមួយក៏សម័យពីចិនឡាណណអញ្ចឹងយើងឃើញពីព្រោះអ្នកដែលអាចខាងសាឡាច្រិតក៏មានការប្រើប្រាស់មួយចំនួនហើយការប្រើប្រាស់ស្នេហ៍ឬមួយក៏ការអីហ្នឹងគឺវាបង្ហាញអំពីការធ្វើការនិយាយឬមួយក៏អីដែលពីព្រោះយើង adap អឺអឺ ពីបាលីពីអើពីសំស្ក្រឹតហើយយើងមានការប្រែប្រួលទៀតអញ្ចឹងនៅក្នុងនោះយើងមានអ្នកស្រាវជ្រាវមួយចំនួនធ្វើការស្រាវជ្រាវអញ្ចឹងនៅក្នុងនេះគេឲ្យឈ្មោះថាមូនក្មៃឈិ f អមូនក្មៃឈិ f ហ្នឹងគឺជាការប្រែប្រួលពីដើមអ៊ូធរថាថាពីនេះហ្នឹងវាវហើយក្រោយមកពីហ្នឹងសរសេរនឹងពអញ្ចឹងអាពីសរសេរនឹងវហើយនឹងក្រោយមកពហ្នឹង វាស្ថិតនៅក្នុងចរន្តមួយដែលខ្ញុំបានបង្ហាញពីខាងដើមថាភាសាខ្មែរយើងតាមលក្ខណៈសម្គាល់ទី1របស់ភាសាខ្មែរយើងពីដើមគឺអត់មានមូលភាពអអទេខ្ញុំបញ្ជាក់ម្ដងទៀតថាមូលភាពអអមិនមែនជាលក្ខណៈភាសាខ្មែរទេពីមូលភាពអអគឺជាលក្ខណៈនៃស្នេហ៍របស់ប្រព័ន្ធស្នេហ៍ប្រាមីឲ្យតែអ្នកណារៀនប្រព័ន្ធស្នេហ៍ប្រាមីគឺអអទាំងអស់អញ្ចឹងវាមាន ពេលខ្លះទៅស្រៈហ្នឹងវាមានអពេលមានអូឧទាហរណ៍ដូចនៅនៅអក្រុមឬមួយកអឬមួយកនៅ Thai A ឬមួយកអអញ្ចឹងទៅអញ្ចឹងអាស្រៈកបតួនៅក្នុងប្រពន្ធសំណែអញ្ចឹងអាស្រៈកបតួអអហ្នឹងមិនមែនជាលក្ខណៈភាសាខ្មែរហ្នឹងបើស្រៈកបតួអអមិនមែនជាលក្ខណៈភាសាខ្មែរអញ្ចឹងភាសាខ្មែរនៅសម័យមុនក៏ মানে នៅសម័យមុនក៏អាចមានអអទេអញ្ចឹង អត់មានអអភាសាហ្នឹងមកភាសាហ្នឹងគឺភាសាមួយដែលដែលគាត់ចាប់ដើមស្របការប្រើប្រាស់ស្រៈនិងព្យញ្ជនៈពីភាសាសំស្ក្រឹតអញ្ចឹងនៅពេលហ្នឹងគឺគាត់ចាប់ដើមគិតថាព្យញ្ជនៈណាគាត់ត្រូវបានប្រើបានអញ្ចឹងព្យញ្ជនៈណាគាត់ប្រើបានឬប្រើមិនបានហ្នឹងគាត់ចាប់ដើមមានគាត់ចាប់ដើមប្រើព្យញ្ជនៈហ្នឹងដើម្បីតម្រូវទៅលើ ជាញិកឬប៉ានឹងដើម្បីតម្រូវទៅលើការបច្ចេកសម្ដែងចាក់ស្ដែងរបស់របស់អ្នកនិយាយខ្មែរហ្នឹងអញ្ចឹងយើងឃើញពេលយើងចាប់ដើមសិក្សាអញ្ចឹងទៅយើងចាប់ដើមឃើញថាអូនៅสมัยអង្គវីប្រហែលជាអត់អង្គហែលគឺវាអត់មានការកឹតទៅលើប្រព័ន្ធអអទេហើយអអកើតនៅពេលណាអអនៅពេលដែលយើងទទួលអត្តពលប្រពន្ធសាសនាថ្មីនេះហើយទេនៅสมัยកដាលពីពួកអីយើងសិក្សាទៅលើទិន្នន័យធ្វើការវិភាគរបស់ អឺមីសែលវិញឆ្នាំ1992ហ្នឹងមីសែលហ្នឹងគាត់វ៉េលូសហ្នឹងគាត់ទៅកាដាមមម៉ោនតេនហ្នឹងគាត់ទៅភ្នំកវ៉ាញគាត់ទៅភ្នំកវ៉ាញសិក្សាភាសានៅភ្នំកវ៉ាញហ្នឹងភាសាខ្មែរមួយចំនួនឯណឹងហ្នឹងយូរឆ្នាំមែនតែនហើយគាត់ក៏បានទៅជាកម្រងទិន្នន័យទាក់ទងទៅនឹងភាសាខ្មែរនៅភ្នំកវ៉ាញដែរអញ្ចឹងក៏គាត់ប្រូតូខ្មែរហ្នឹងអញ្ចឹង កិច្ចពិសាទវត្តទី5ដល់ទី6ហើយព្រីរីជីស្ទ័រនឹង13ហើយដល់ពេលរីជីស្ទ័រនឹងសតវតីទី16អញ្ចឹងអាព្រីរីជីព្រីរីជីស្ទ័រទី13ហ្នឹងគឺមានន័យថាយើងការធ្វើបតបង្ហាញឲ្យលើកមុនមាននិស្សិតឋានបណ្ឌិតម្នាក់គាត់ចាប់ដើមប្រៀបធៀបថាឧទោថាពាកភ្នំពាកថាភ្នំហ្នឹងវាដូចទៅនឹងវនុម ក្រុងវណ្ណុំអីហ្នឹងវាដូចទៅនឹងហ្វូននពីព្រោះអីពីព្រោះគេដឹងថានៅក្នុងភាសាចិនវាមានការប្រែប្រួលពីបិសទៅវើអញ្ចឹងណាអញ្ចឹងការមានការប្រែប្រួលពីមាននេះថាបើចិនសរសេរថាហ្វូននសម័យបច្ចុប្បន្នអញ្ចឹងប្រហែលជានៅនៅសម័យមុននៅពេលដែលចិនមកអង្គរតំបូងហ្នឹងប្រហែលជាចិនកតហ្នឹងគឺកតដោយបិសទេអញ្ចឹងហ្វូននហ្នឹងប្រហែលជាវណ្ណុំហ្នឹងហើយអញ្ចឹងបើហ្វូននប្រហែលជាវណ្ណុំមាន នៅតែយើងធ្វើការសិក្សាទៅលើភាសាខ្មែរទៅភាសាខ្មែរដែលពាក្យថាភ្នំហ្នឹងប្រហែលជាមកដល់ឥឡូវយើងទៅជាភ្នំប៉ុន្តែអាហ្នឹងគឺជាពាក្យមួយដែលមាននៅមុននៅមុនការប្រែប្រួលស្រៈនៅក្នុងភាសាខ្មែរហ្នឹងវាមានទស្សនវិជ្ជាស្របទៅនឹងការរកឃើញនៅក្នុងអត្តបទរបស់ចិនដែរ ពីពូអតបតរបស់ចិនគេមានការប្រែប្រួលពីពីពឹសទៅផឹសអញ្ចឹងនៅក្នុងភាសាខ្មែរវាមានការប្រែប្រួលពីព្យញ្ជនៈអឺពីព្យញ្ជនៈខោសៈមកជាព្យញ្ជនៈអខោសៈហើយអខោសៈអខោសៈនេះមកដល់សពថ្ងៃនេះយើងក៏អត់មួយសិក្សាឲ្យច្បាស់ថាស្អីជាអខោសៈនិងអខោសៈយើងនៅតែគិតថាកខោសៈកកោខោសៈអញ្ចឹងអាហ្នឹងមែនឯកោកោតាមពុទ្ធតាមមួយនៅក្នុង ក្នុងនៅក្នុងការសិក្សាគឺវាមានសញ្ញាតមួយបន្តិចខ្ញុំនឹងនិយាយថាតើការប្រែប្រួលអក្សរក្នុងភាសាខ្មែរអញ្ចឹងនៅនៅកន្លែងនេះគឺមានន័យថាព្រីរីជេស្ត្រសេរីជេស្ត្រអច្ចនអេស៊ីសនោះគឺវាចាប់ផ្ដើមមានការប្រែប្រួលព្យញ្ជនៈមួយចំនួនហើយវាចាប់ផ្ដើមមានការប្រកត្រកនៅពេលដែលវាចេញមកសតវត្សទី16 គឺយើងចាប់ដើមមាន register ហើយមកដល់ខ្មែរសម័យបច្ចុប្បន្នអញ្ចឹងយើងមើលការពិសោធន៍មួយចំនួនទៅលើពាក្យថាតាតាពីដើមប្រហែលជាដឲ្យក្រោយមកវាប្រហែលជាមានអន្តាដែល pristine voice វាមានការប្រែប្រួលស្រៈហើយមកដល់លើសពថ្ងៃនេះយើងនិយាយថាតាអញ្ចឹងទៅអ្នកខ្លះទៀឯអ្នកខ្លះអីយ៉ាងទៅអញ្ចឹងយើងមើល ការប្រៃប្រួរស្រៈនៅក្នុងភាសាខ្មែរហ្នឹងគឺវាកើតឡើងនៅពេលដែលយើងចាប់ដើមដូចចាប់ដើមបង្កើតប្រព័ន្ធសំឡេងហ្នឹងទៅជាមូលភាពអអកន្លែងនេះវាស្មុគស្មាញបន្តិចពីព្រោះបើសិនជាអ្នករបស់គ្នាមិនធ្លាប់អានអត្ថបទបរទេសមួយចំនួនដែលពន្យល់អំពីរឿងហ្នឹងទេគឺយ៉ាប់មែនតែនហើយរឿងនេះគឺរឿងខ្ញុំគិតថារឿងសំខាន់ពីពួកអីពីពួកវាបង្ហាញអំពីការប្រួរភាសាខ្មែរ ដែលពីដើមមកប្រព័ន្ធសំឡេងយើងពីដើមមកដែលយើងអត់គិតតាមអអទេហើយមកដល់បច្ចុប្បន្នយើងគិតតាមអអអញ្ចឹងទីពេលណាមកដែលយើងគិតថាអអពេលដែលយើងទទួលយកអតិពលបែងចែកស្រៈទៅជាពីរមានស្រៈកំអនិងស្រៈក្រុមអគឺសតវតីទី16ហើយខ្ញុំខ្ញុំបញ្ជាក់ថាព្យញ្ជនៈអត់មានអអណាព្យញ្ជនៈអត់មានអអទេ ពីព្រោះអីពីព្រោះមានស្រៈ៣ដែលធ្វើឲ្យយើងហੰងថាព្យញ្ជនៈវាមានអត់មានអអឧទថាស្រៈ ਊ ស្រៈអៀស្រៈអឺអញ្ចឹងកស្រៈអៀកស្រៈអៀកាដែរអញ្ចឹងព្យញ្ជនៈអត់មានអអទេស្អីគេដែលមានអអស្រៈអញ្ចឹងណាគឺស្រៈអញ្ចឹងអាហ្នឹងគឺយើងយើងក៏ឲ្យច្បាស់នៅក្នុងការសិក្សាភាសាខ្មែរអញ្ចឹងយើងមក ដល់ងារច័ក្តស្ដែងម្ដងអញ្ចឹងយើងផ្ដោតសំខាន់ដំបងនៅលើភ្នំពេញហើយយើងក៏បានសិល밉បាត់ដំបងសិល밉សប្ដងថ្ងៃនេះមានធៀបកោប្លែកគ្នាពីអានិកាបំលើនឹងដែរប៉ុន្តែយើងក៏នៅចាត់នៅក្នុងក្រុមតែមួយដែរហើយបានយើងកោពតហើយបានយើងមើលទិន្នន័យរបស់ Michel Foucault ដែលគាត់ធ្វើអំពីភាសានៅតំបន់ជួរភ្នំកវ៉ိုင်း អញ្ចឹងយើងមើលហើយនឹងព័ត៌ផ្សេងផ្សេងគឺជាក្រុមអំបោភាសាអូស្ត្រាលីឬមួយក៏មនខ្មែរនៅជាមួយគ្នាហ្នឹងវាមានពួកក្រុមពីរិចវាមានពួកគួយពួកអីនៅក្នុងជាមួយគ្នាបំណងអីជាមួយគ្នាក្រុមជនជាតិដើមភេតិកហ្នឹងក៏មាននៅលើខ្មែរដែលយ៉ាងហោចណាស់ក៏25 20 25ភាសានៅក្នុងទឹកដីខ្មែរដែលជាភាសាដែលងាយរងគ្រោះ អានេះបើសិនជាយើងទៅលើគោលនយោបាយសម្រាប់ក ompia ទៅលើជំនឿដើមភ يات ិវិញមានការស្រាវជ្រាវឲ្យបានច្រើនហើយគួរតែលើកទឹកចិត្តឲ្យពួកគាត់ថែរក្សារបស់គាត់ហើយឲ្យពួកគាត់ថែរក្សាប្រពៃណីរបស់គាត់ពីព្រោះមនុស្សកាលណាគាត់អត់មានដែលជាអតសញ្ញាណរបស់គាត់គាត់អត់មានប្រពៃណីដែលជាអតសញ្ញាណរបស់គាត់គាត់អត់មានមានន័យថាការរសនៅរបស់គាត់វាអត់មានពលឹងអត់មាន លក្ខណៈជាជនជាតិទេបើយើងកំណត់សម្គាល់គាត់ជាជនជាតិភេតតិចអញ្ចឹងគាត់ត្រូវតែរក្សាទម្លៀមទម្លាប់ប្រពៃណីជនជាតិភេតតិចរបស់ដើម្បីដើម្បីអីពីព្រោះវារឿងសំពៅនិងសម្បាណាការប្រកាសអតសញ្ញាណរបស់គាត់បានវាមានប្រយោជន៍សម្រាប់យើងពីព្រោះយើងចង់សិក្សាអំពីម៉ូនខ្មែរខ្មែរម៉ូននឹងអូស្ត្រាលីនឹងទៅយើងទៅសិក្សាពីពួកគាត់គឺយើងដឹងអំពី ទំនាក់ទំនងភាសាហើយការប្រែប្រួលភាសាមួយចំនួនថាចពោះខ្លាំងទីបាល័យពីស anskrit អញ្ចឹងតើយើងមានមានលក្ខណៈពិសេសមកអញ្ចឹងណាអញ្ចឹងមកដល់នេះខ្ញុំអងាយខ្ញុំពីលក្ខណៈមួយទៀតគឺចេញពី in ចេញពីស្នេហ៍នៅសិលាចរិតមកអសាស្ត្រាមួយចំនួនហើយមកដំណើក យើងមើលគ្រាន់តែពាក្យថាកម្ពុជាយើងមួយហ្នឹងតាំងពីសតវតីទី9មកនៅក្នុងការស្រាវជ្រាវរបស់លោកគ្រូព្រាបច័ន្ទម៉ារ៉ាក៏បានបង្ហាញឈ្មោះប៉ុន្តែយើងអ្នកភាសាវិទ្យាពេលដែលយើងមើលទៅយើងឃើញមានចម្ងល់មួយចំនួនថាសតវតីទី9រហូតមកដល់សតវតីទី20ហ្នឹងឈ្មោះកម្ពុជាហ្នឹងសរសេរឲ្យដូចគ្នាហើយខុសគ្នាច្រើនហ្នឹងគឺនៅสมัยកដាលពីសតវតីទី16មកអញ្ចឹង សារព័ត៌មានទី16វាតរប់ទៅនឹងអត្ថបទដែលយើងសិក្សាអំពីការវិវត្តភាសាខ្មែរដែលថ្ងៃហ្នឹងវិវត្តពីពីដែលដែលមានស្រៈបែងបែងចែកទៅពីទៅជាមូលកព្ភភាសារបរទី16មកហ្នឹងគឺនៅក្នុងទស្សនវិជ្ជាជាមួយគ្នាអញ្ចឹងទាកថាកម្ពុជាហ្នឹងនៅក្នុងអត្តបតតែមួយហ្នឹងស្គាល់សរសៃឲ្យដូចគ្នាដែរអញ្ចឹងអានេះគឺជាគឺជាលក្ខណៈមួយដែលយើងបង្ហាញថា អាការសសេរនឹងវាអត់មានការឯកប្រិយនៅสมัยកដាលតកតងទៅនឹងពាកមួយចំនួនឬមួយក៏អីមួយចំនួនអញ្ចឹងគឺមានន័យថាភាសាខ្មែរយើងគឺចាប់ពីយើងដែលបែរពីអង្គមកគឺវត្តមួយមានប្រព័ន្ធសង្ឃមួយដោយខ្លួនឯងអត់មានអានេះទៀតទេអត់មានជាលក្ខណៈរួមដែលអាចទទួលយកបានឧទាហរណ៍ថា ពតមួយដល់ទួលនីតិសំខាន់ដើម្បីឲ្យអ្នកដទៃទៀតគាត់យល់គំរូបតាមអត់ទេគឺណាសរសេរទៅតាមមាត់អ្នកនៅវត្តហ្នឹងអញ្ចឹងមកដល់សពងាយភាសាខ្មែរយើងហ្នឹងចាប់ដើមប្រឡំបក្កើបដ ாய் ចាប់ដើមប្រឡំបក្កើហ្នឹងគឺធំថាអឺរួមការសរសេរហើយនិងការបញ្ចេញសូរហ្នឹងវាមានកម្លៀតកាច់ឆ្ងាយការទៅឆ្ងាយឧទោថាទីមួយគឺយើងឧទោថាពាក្យថា សាប់ជាងយើងមើលនៅក្នុងនេះវាមានប្រឈមគ្នាឧទោស្អាតបតោហើយនឹងសតជំងឺហ្នឹងអញ្ចឹងនៅក្នុងភាសាយើងចាប់ផ្ដើមមានមានន័យថាចាប់ផ្ដើមមាន Erikson's pronounce agent នៃការបច្ចេកសម្លេងដែលវាមិនទៀងទាត់អញ្ចឹងមិនទៀងទាត់ហ្នឹងយើងមើលប្រវត្តិនួនទៅលើការប្រើប្រាស់ ការកាត់សោនឹងឬមកមកការកំណត់នឹងយើងយើងអាចត្រឡប់ទៅមើលពីដើមពីដើមឧទោថាពាក្យពាក្យខ្មែរគេប្រើវិរាមនៅខាងលើគេប្រើមានសញ្ញាដោយសញ្ញាត្រេមួយនៅខាងលើជំនាញនេះថាត្រេនេះបើមិននិយាយយើងសិក្សាឲ្យលំអិតមែនតែនទៅគឺជាសញ្ញាមួយដែលថាវាមានវត្តមានឬអត់វត្តមានស្រៈកបតួអញ្ចឹងមានន័យថាមានប្រហែលជាគេគិតថាឧទោថា បសិនជាកវាអត់មានអីទាំងអស់វាយើងក៏ពីព្រោះយើងដឹងថានៅក្នុងប្រព័ន្ធសំ ਨੇ បអ5នេះគឺវាមានស្រៈកបតួនៅក្នុងអញ្ចឹងនៅពេលដែលយើងនៅពេលដែលគេប្រើវីរាមហ្នឹងមានន័យថាគេគេសំកល់ថាវាអត់មានតួនោះហ្នឹងវាអាចជាជញ្ញៈតេអញ្ចឹងរហូតមកដល់ពេលដែលយើងចាប់ដើមបកកើតជាគណៈកម្មការកែតម្រង់អក្ការវិរុទ្ធ ឆ្នាំឆ្នាំ1913 15ហ្នឹងអញ្ចឹងយើងចាប់ដើមបកកើតនៅពេលក្បដើមបកកើតយើងចាប់ដើមប្រើប្រាស់សញ្ញាមួយចំនួនហើយយើងចាប់ដើមមើលថាងយើងមួយចំនួនហើយយើងចាប់ដើមអដាប់សញ្ញាគេសញ្ញាបន្តអ៊ូថោតានៅសម្គីចង់សរសេរពាក្យថាសัตว์អញ្ចឹងសអស្អាបើយើងសព្ថ្ងៃសអស្អាតបន្តប៉ុន្តែនៅសម័យកណ្ដាលគេអត់បន្តនៅលើតទេគេបន្តនៅចន្លោះរវាង ស្រាអានឹងតពីព្រោះអឺយើងឲ្យយល់មែនថាតហ្នឹងគឺដើម្បីកាត់សឲ្យវែងមកសឲ្យខ្លីប៉ុន្តែបើសិនជាសស្រាតមិនមែនកាត់សតហ្នឹងឲ្យខ្លីណាពីវតហ្នឹងតតដើលឯងអត់មានអីផែព្រួលឯងពីវគឺជាព្យញ្ជនៈចុងព្យាប៉ុន្តែកាត់សឲ្យអីឲ្យខ្លីគឺកាត់សអញ្ចឹងសស្រៈហ្នឹងគឺស្រៈអា អញ្ចឹងពីដើមអញ្ចឹងហើយបាននិយាយពីដើមគេបតាកាលណាគេប្រើសញ្ញោហ្នឹងគឺគេប្រើនៅកដាលគេអត់ប្រើនៅព្យញ្ជនៈចំជាងទេនៅព្យញ្ជនៈទេអញ្ចឹងអានេះវានៅពេលដែលយើងសិក្សាអាហ្នឹងទៅយើងអាចឃើញអំពីការសរសេរហ្នឹងហើយមួយទៀតដែរកាលណាយើងនិយាយពីមូលលភាអូទី1គេបញ្ជាក់ហ្នឹងទៀតថាវាមិនមែនជាលក្ខណៈរបស់ភាសាខ្មែរទេហើយ ទំនៀងសោក៏ជាលក្ខណៈភាសាខ្មែរដែរហេតុអីបានខ្ញុំថាអញ្ចឹងពីព្រោះវាអត់មានទំនៀងសោក្នុងភាសាខ្មែរយើងវាអត់មានបដិភੂហ្នឹងទេហេតុអីបានយើងថាអត់មានបដិភੂហ្នឹងពីព្រោះនៅសម័យកណ្ដាលអាពាកដែលយើងថាទំនៀងសោសម័យបច្ចុប្បន្នហ្នឹងវាសេះបន្តហ្នឹងរបស់វាសេះសម្លាប់ហ្នឹងដូចជាក្រក្រម៉ាអញ្ចឹងបើនៅសម័យកណ្ដាលគឺកជងរហើយមសម្រាប់ស័ង្ខហ្មងគឺគេសេះអញ្ចឹងហើយយើងត្រូវមើលអត្តបតនៅសម័យកណ្ដាល មានពាក្យមួយចំនួនដែលគេសរសេរអញ្ចឹងហ្មងអត់គិតអំពីមូលភាពអអគេស្លាប់ទៅលើជំនាញជំនះក៏បានដែរដើម្បីបង្ហាញបើសិនជាវាមានអត់មានគូណាដើម្បីបង្កើតទៅជាទៅជាការបច្ចេកសំលេងហ្នឹងការនិយាយរបស់គេហ្នឹងអញ្ចឹងបើសិនជាយើងរកឃើញថានៅสมัยកដាលពាក្យដែលជាទំនៀងសោហ្នឹងគេសរសេរខុសប្លែកពីสมัยបច្ចុប្បន្ន អញ្ចឹងមានន័យថាអាបាតពុធជំនាញសោហ្នឹងកើតមាននៅពេលដែលយើងចាប់ផ្ដើមបង្កើតគណៈកម្មការកែតម្រូវអករវិរុទ្ធឆ្នាំ1915ហ្នឹងយើងចាប់ផ្ដើមកើប្រែការសរសេរហ្នឹងមកលំនាំថ្មីមួយតែការសរសេរមកលំនាំថ្មីមួយវាបង្កើតបានទៅជា Eriksonanization ងាយចឹងអញ្ចឹងបន្ត sub ថ្ងៃភាសាខ្មែរមិនសល់ប្រមាណទេណាការបចេញដូចភាសាអង់គ្លេសចឹងភាសាអង់គ្លេស CUT antakut. តែ CUT E T E antha cute. អញ្ចឹងយើងឃើញអាមួយណា cute អញ្ចឹងទោះតែយើងចាំពាក្យមួយមួយហ្មងមកដល់សប្ដាហ៍ភាសាខ្មែរគឺសើតែដូចភាងលេពីព្រោះអីពីព្រោះភាសាហ្នឹងវា2000ឆ្នាំជាងហើយហើយការប្រែប្រួលសម្ដែងអាក្រាវិរុទ្ធហ្នឹងអញ្ចឹងមកដល់សប្ដាហ៍វាមានចន្លោះមាន gap រវាង អាកាសសរសេរហើយនិងការបច្ចេកញសម្លេងអានេះខ្ញុំអត់តន់និយាយទៅលើពាក្យបាលីស anskrit ដែលយើងខ្ចីមកពាក្យពិបាកពិបាកទៀតគឺយើងមើលទៅគឺអសមិនដូចគ្នាមិនដូចនឹងការបច្ចេកញសម្លេងឧទាហរណ៍នៅក្នុងភាសាខ្មែរបើយើងចាប់ដើមបរៀនទៅកុំព្យូទ័រកុំព្យូទ័រវាកវិក្បាលមកឧទាហរណ៍ណូកូណូកូគឺណូកូរ៉ូអត់មានស្រៈសអត់មានស្រៈសនៅក្នុងនោះគឺអសទាំងអស់ អញ្ចឹងប៉ុន្តែបច្ចេកញសំលេងបានតែដោយសារអត្តធិភាពស្រៈកប់តួហ្នឹងអញ្ចឹងអត្តធិភាពទាំងអស់ហ្នឹងវាបង្កភាពលំបាកទៅលើការស្រាវជ្រាវឬមួយក៏ការអនុវត្តទៅលើវិស័យ artificial intelligence ហ្នឹងមែនតែនឧទោជើងដឬមួយក៏ជើងតហ្នឹងក៏បបាក់ដែរពាក្យខ្លះសរសេរប៉ុន្តែមានសំលេងដតាមប៉ុន្តែរឿងហ្នឹងបើសិនជានៅសម័យកណ្ដាលគាត់ដូរមកទាំងអស់ហ្មង គឺស្រួលមកដល់សម័យបច្ចុប្បន្នគឺយើងចាំធ្វើទៅជា machine learning ឬមួយក៏អីគឺអត់មានបញ្ហាទេបញ្ហាលំបាកសម្រាប់អ្នកសិក្សាភាសាខ្មែរឬអឺអឺពិននៅក្នុងផ្នែកអឺសំណេរអក្សរវិរុទ្ធហើយនឹងការបច្ចេកញសម្លេងហ្នឹងគឺការសរសេរហើយនឹងការបច្ចេកញសម្លេងហ្នឹងវាអត់ដូចគ្នាការសរសេរនិងការបច្ចេកញសម្លេងអត់ដូចគ្នានៅក្នុង ការសរសេរការបច្ចេកញសំឡេងមួយចំនួននឹងវាមានការបច្ចេកញវាមានខុសផ្លាយគ្នាជាច្រើនឧទាហរណ៍ដូចជាកម្ពុជាអ្នកថាអានថាកម្ពុជាអានថាកម្ពុជាទៅអញ្ចឹងកម្មឬមួយកំបើទៅម៉ាសិនម៉ាសិនបើសិនបរិញ្ញាវាឲ្យយល់ទាំងពីរវាយល់បានបន្តែបើសិននិយាយយើងគិតថាម៉េចទៅកម្មមិនទៅកំថាតឲ្យបាននិយាយយើងនិយាយថាកម្ពុជាថាតឲ្យបាននិយាយយើងនិយាយថាកម្ពុជា ជាងអានឹងគឺជាបញ្ហាមួយយើងប្រឈមមែនតែននៅក្នុងការសិក្សាភាសាខ្មែរយើងមកមើលវចនានុក្រមរបស់យើងនៅឆ្នាំ1967ម្ដងឆ្នាំ67យើងមើលពាក្យប្រហែលជាមាន18000ជាងពាក្យជាងពាក្យខ្មែរដែលយើងមើលថាដាក់សង្កលថាជាពាក្យខ្មែរមានត7ពុស anskrit បល័យ Sanskrit មកកណោ បាលីមកកណោប៉ុន្តែសួរថាជាទេសនាមកយើងសិក្សាភាសាខ្មែរហ្មងបើយើងបាញចែកពាក្យនេះទៅជាពាក្យបាលីសំស្ក្រឹតពាក្យអីពាក្យត្រូវអត់អត់ត្រឹមត្រលទេពីពូពាក្យហ្នឹងវាលែងជាពាក្យបាលីពាក្យសំស្ក្រឹតទៀតហើយវាខ្មែរពាក្យអង់គ្លេសខ្ចីមកពីឡាតាំងមកកកូកក៏ខ្ចីមកពីបារាំងមកកកូកក៏ប៉ុន្តែសួរថាអង់គ្លេសនៅនៅចង់ឲ្យពាក្យហ្នឹងដូចទៅនឹងពាក្យបារាំងទៀតទេអត់ទេអញ្ចឹង ដែលគិតថាពាក្យនៅក្នុងវចនានុក្រមពាក្យខ្មែរហ្នឹងត្រូវតែដូចពាក្យត្រូវតែដូចពាក្យបាលីថើតែមានការបង្កើតពាក្យតាមបែបបាលីឬមួយក៏តាមបែបអីហ្នឹងអាហ្នឹងគឺដែលធ្វើឲ្យប្រិសាខ្មែរហ្នឹងវាច ibol ច ibol ចូលគ្នាវាមានក្បួនបង្កើតបែបអូស្ត្រាលីផងវាមានក្បួនបង្កើតពាក្យតាមបែបបាលីស anskrit ផងអញ្ចឹងអាក្បួន បំពេញតម្រូវការឧទាហរណ៍ថាបើពាក្យបើបញ្ញត្តិនៃពាក្យដែលប្រើយើងខ្ចីពីឥណ្ឌូអរ៉ុបយើងបកកើតតាមបែបបាលីស anskrit វាសរៀងសរៀងគ្នាដោយសារអីដោយសារតែពាក្យនៅក្នុងអំโบតតែមួយសិនកັນស្រើគឺមិនសិនកັນស្រើហើយគឺយើងហៅអញ្ចឹងមតូដប់គឺមន្តូដប់ហ่ะបើអឺអីទៀតអានឹងដូចជាអាពាក្យដែលកើតដោយដោយអ្នកនិយាយភាសាខ្មែរគាត់បកកើតតាម បែបវាអាចដូចអាពៀដែលបកកើតដោយម៉ៃអូវសបៈនិមិត្តឯងអាម៉ៃអូវសបៈនិមិត្តហ្នឹងមានន័យថាគឺយើងយកពាក្យបាលីស anskrit យើងស្រួលវាមកជាខ្មែរហើយយើងអង្គលបញ្ញត្តិមួយចំនួនដែលប្រើនៅក្នុងសង្គមខ្មែរអញ្ចឹងអាកឡៃហ្នឹង تن ជានៅក្នុងប្រទេសមួយចំនួនគេគេมันតម្រូវទៅតាមភាសាហ្នឹងទេឧទាហរណ៍ដោយនៅថៃ នៅថៃគេខ្ចីពីសំស្ក្រឹតគេខ្ចីពីអង់គ្លេសខ្ចីមកពីអីមែនប៉ុន្តែគេនិយាយតាមបែបមកគេបច្ចេកញសំឡេងតាមបែបថៃណាគេអត់បច្ចេកញសំឡេងតាមបែបសំស្ក្រឹតឬមួយក៏ភាសាអង់គ្លេសណាពីព្រោះអីពីព្រោះគេមាន tonal គេមានអីភាសាអតសញ្ញានភាសារបស់គេបានយូរវែងបានមានរត់នេះនេះ ដោយសារអីដោយសារតាគេគណៈកម្មការរបស់គេគឺច្បាស់លាស់របស់គេថាគេបង្កើតពាក្យគេឈ្មោះអីគោលចម្ងល់ថៃឬមួយក៏គោលចម្ងល់ភាសាដែលខ្មោអញ្ចឹងគេចូលគោលជាជនជាតិថៃអញ្ចឹងបានគេបង្កើតពាក្យមកយើងមើលទៅគឺពាក្យរបស់ថៃតែម្ដងមិនជាពាក្យរបស់អីផ្សេងទៀតអញ្ចឹងខ្ញុំខ្ញុំនេះខ្ញុំគិតថាប្រហែលជាពលលាច្រើនហើយអញ្ចឹង ខ្ញុំត្រុសត្រុសអញ្ចឹងយើងមើលការសិក្សាភាសាខ្មែរម្ដងអញ្ចឹងការសិក្សាភាសាខ្មែរហ្នឹងនឹងរកឃើញអត្តបទដែលពោរនាមទីភាសាខ្មែរតំបងហ្នឹងឆ្នាំ1889ដោយជនជាតិអាល្លឺម៉ង់គាត់បានធ្វើដំណើរទៅភ្នំពេញហើយគាត់បានធ្វើដំណើរអញ្ចឹងក្រមភាសាដែលគាត់ពិពណ៌នាគឺគាត់ពិពណ៌នាអំពីក្រមភាសានៅភ្នំពេញហើយនិងក្រមអ្នកបាត់តំបងជាមួយគ្នា ហើយបន្ទាប់មកយើងឃើញមានフィโนដែលគាត់សរសេរអំពី transcription នៅឆ្នាំ1902នោះគាត់ក៏បានជួយអំពីលក្ខណៈខុសផ្លែកគ្នានៃការបន្លឺនៅក្នុងភាសាខ្មែរដែរអញ្ចឹងលក្ខណៈពិសេសមែនទែននៅក្នុងអត្ថបទរបស់គាត់យើងមើលទៅយើងឃើញអំពីទតិភាពភាសាខ្មែរនៅថ្ងៃមកដល់នេះគឺជាអត្ថបទដែលសំខាន់យ៉ាងគេគឺ George Maspero ឆ្នាំ15 អញ្ចឹងគាត់សរសេរវេយ្យាករភាសាខ្មែរហើយខ្ញុំគិតថាបើហៅវេយ្យាករដំបងគេឲ្យដែរគាត់សរសេរអំពីភាសាខ្មែរពីព្រោះនៅឆ្នាំ1081មានអត្ថបទមួយដែលចොចផ្សាយដោយដែលបានស្រុកថៃគឺគេចាប់ដើមពីពុរណីអំពីស្រៈនិងព្យញ្ជនៈខ្មែរដែរហើយនឹងអីជាមួយគ្នាហើយមកដល់ឆ្នាំ188 គឺអៃម៉ូនេគាត់ចាប់ដើមធ្វើវចនានុក្រមហើយនឹងធ្វើពាក្យនុក្រម vocabulary ពាក្យសព្ទមួយអំពីអំពីភាសាខ្មែរហ្នឹងគាត់ចាប់ដើមធ្វើបកប្រែបារាំងខ្មែរខ្មែរបារាំងទាំងនៅក្នុងវចនានុក្រមរបស់អៃម៉ូនេដែលគាត់ចាប់ដើមធ្វើហ្នឹងក៏មានលក្ខណៈពិសេសហើយមកដល់អត្ថបទដែលសំខាន់ហើយដែលមានអធិបុល បងគូដានវចនានុក្រមខ្មែរគឺអត្តបទរបស់ François Martini អញ្ចឹងសរសេរអំពីសតវតីវិជាខ្មែរតែម្ដងអញ្ចឹងអត្តពីジョージマスペロឆ្នាំ1915នេះមកដល់ឆ្នាំ1900 Martini គាត់សរសេរអំពីសតវតីវិជាខ្មែរហ្នឹងគាត់បនយល់ក្រាមភាសាបាត់ដងភ្នំពេញហើយ Martini ហ្នឹងហើយដែលគាត់ ជាអ្នកដែលរកន័យលម្អងគេថាភាពខុសផ្ល្លាយគ្នារវាងអ្នកន័យភាសាខ្មែរនៅសូរិននិងអ្នកន័យភាសាខ្មែរនៅភ្នំពេញគឺការការបញ្ចេញសូរព្យញ្ជនៈរនៅក្នុងហើយនឹងនៅសូរិនគេនៅបញ្ចេញព្យញ្ជនៈរនៅក្នុងដូចជាការអញ្ចឹងគេនៅរះនៅក្នុងចុងប៉ុន្តែនៅភ្នំពេញគឺអត់មានអញ្ចឹងမာទីនីគាត់កំណត់សង្កលនឹងដូចគ្នា ហើយគាត់សំណត់កំណត់សម្គាល់ថាពាក្យដែលពាក្យដែលមានរហ្នឹងកាលណាពាក្យហ្នឹងឈប់បញ្ចេញពាក្យសម្លេងរគឺសូស្រៈហ្នឹងវែងជាងធម្មតាអញ្ចឹងទិន្នន័យដែលគាត់សិក្សាហ្នឹងមានសរៈសំខាន់មែនតែនអញ្ចឹងយើងចង់ដឹងថាអំពីភាសាខ្មែរទៅលើការបញ្ចេញសម្លេងទៅលើអីហ្នឹងមុនគេដែលច្បាស់លាស់ដែរ អាកថាជាលក្ខណៈសិក្សាបែបភាសាវិជាហ្នឹងបាលជា Frans Schmittini <laughs> នឹងមុនគេហើយបន្ទាប់មកទៀតគឺលោកលោកស្រី Henderson នេះចឹងគាត់គឺជា Head Department មួយហើយគាត់សិក្សាភាសាគំរូហ្នឹងគឺមកដល់គឺឲ្យតែកេនិយាយភាសាគំរូគឺគេយកមូលដ្ឋានទិន្នន័យចេញពីលោកស្រី Henderson ហ្នឹងហើយអ្នកដែលទៅរៀនជាមួយលោកស្រីហ្នឹងច្រើនដែរជាមួយ Judy Jacob ជ <traces> <traces> stand... -hmm. <traces> <Four> <traces> <aj> ាមូចកប់នឹងដែរអញ្ចឹងនៅនៅការសិក្សារបស់គាត់នេះគាត់សិក្សាអំពីភាសាខ្មែរនឹងបានច្រើនតម្រុងច្រើនទតិភាពតាំងពីអូរហូតដល់កម្រិតពាក្យអញ្ចឹងនៅក្នុងហ្នឹងគាត់រកឃើញថាភាសាខ្មែរវាមានវាមានផ្ជាងពង្រិចផ្ជាងពង្រិចហ្នឹងគឺអូថោថាកើអញ្ចឹងណា អញ្ចឹងអាខ្នើតហ្នឹងវាជាតម្រងមួយដែលវាពង្រីកគាត់ថែមផ្សញ្ញាអ្នកអេសអាហ្នឹងគាត់ដោយសារតានៅស្ម័យហ្នឹងហើយយើងយកទនន័យរបស់គាត់ហ្នឹងមកវាភាកទៅថាកើតកឹសហ្នឹងតាប៉ុន្តែដល់ពេលទៅទៅជាខ្នើតបូកជាមួយនឹងថ្នត់ណហ្នឹងមិនបានជាទៅជាកឹសមិនស្មានបាតុភូតនៅពេលដែលផ្សញ្ញាអ្នកកឹសហ្នឹងជួបជាមួយផ្សញ្ញាអ្នកណឹះហ្នឹងវាមានបាតុភូត ព្យញ្ជនៈពីរនឹងតាមទៀតអញ្ចឹងលោកស្រីហានណសិននឹងគាត់បន្ទយលអានឹងលំអិតមែនតើយើងមើលមកដល់ឥឡូវការបន្ទយលវេយ្យាករណ៍ភាសាខ្មែរអីគឺដាច់សង្គរេជួនណាត់ក៏លោកទទួលអធិពលពីនឹងមកដែរអញ្ចឹងបាទនៅក្នុងវចនានុក្រមបើលោកនៅពេលបន្ទយលអំពីកឹលោកបន្ទយលថាវាមានការជួបវាមានព្យញ្ជនៈកឹអកហើយនឹងហ ពី before people គាត់បានប្រហែលជាមានឥទ្ធិពលមកពីការពីមុនមកណាតែលើគេមិនមើលអញ្ចឹងលោកស្រីហាននសិននឹងគឺគាត់មានគាត់នឹងគឺមានសារៈសំខាន់មែនតែនសម្រាប់ការសិក្សាភាសាខ្មែរយើងមកដល់សពថ្ងៃហ្នឹងក៏នៅតែគេផ្ដាល់ហើយមួយទៀតគឺបន្ទាប់ពី martini មកគឺមាន richard notes នេះគឺគាត់ចាប់ផ្ដើមសិក្សាលំអិតទៅលើការប្រែប្រួលព្យញ្ជនៈរនៅក្នុងចុងហ្នឹងភាសាខ្មែរនឹង អ៊ីចឹងគាត់ចាប់ផ្ដើមប្រៀបធៀបភាសាគំមែនៅភ្នំពេញហ្នឹងជាមួយនឹងអ្នកនិន្នាទៀតអញ្ចឹងអត្តធិបភាពហ្នឹងវាមកដល់ឥឡូវយើងសាអត្តបទនេះទៅអស់ទៅលំអិតទៅយើងវិភាគអស់ទៅមកដល់ឥឡូវយើងឃើញការភាសាគំមែហ្នឹងវាមានលក្ខណៈមួយចំនួនមិនដូចទៅនឹងការសិក្សាមុនមុនហ្នឹងទេហើយយើងអត្តបទរបស់ជនជាតិរុស្ស៊ី Google Yale នេះអ្នកណាក៏ស្គាល់ដែរហើយពី ដើមឯងអ្នកប្រាជ្ញផ្នែកផ្លូវខ្មែរច្រើនគាត់ទៅសិក្សានៅរុស្ស៊ីគាត់មានអត្តប័ត្រមួយសរសេរអំពីភាសាខ្មែរវេយិកូភាសាខ្មែរហ្នឹងគឺសរសេរបានវិភាកតាំងពីពីពាករហូតធ្លាប្រយោគរហូតទៅដល់ non fresh ឬរហូតដល់អីទៀតអញ្ចឹងដល់សប្ដាហ៍នេះយើងបើយើងមកនៅក្នុងសង្គមខ្មែរយើងវិញប្រហែលជាទទួលអតិពលគោលយេហ្នឹងមកឬមួយកូហានសិនហ្នឹងមក ឬមួយ <tego> ក <Chrypa minimizingancen> <gülens> ៏ françois martini នឹងមកប៉ុន្តែយើងអាចយុស្អីថ្មីថែមទៀតដើម្បីបញ្ញល់ភាសាខ្មែរយើងគិតថាអូ handerson នឹងត្រូវ françois martini នឹងត្រូវ golgol jew នឹងត្រូវអញ្ចឹងយើងអាចមានបក្កាដអីថ្មីទៀតឯងយើងដែលជាចំណុចដែលយើងត្រូវតាមានគំនិតថ្មីដើម្បីសិក្សាបន្ថែមមួយទៀតគឺ hofman hofman គឺគាត់សរសេរ momentum តាំងពី니케បອດរបស់គាត់រហូតដល់សភើដែលគាត់បរៀនភាសាខ្មែរមានបញ្ហាមួយចំនួននៅក្នុងអត្តបទរបស់គាត់ប៉ុន្តែអត្តបទរបស់គាត់ក៏ជាអត្តបទមួយដែលមានសារដែលមានប្រយោជន៍សម្រាប់យើងសិក្សាភាសាខ្មែរដែរអត់មានអ្នកណាបញ្យល់ខ្ញុំตำรวจល្អជាង Hoffman ទេសប្ដាហ៍ងាយយើងនៅច្រឡំថាមានភ្នាក់ងារตำรวจអត់ទេបើជួបខ្ញុំខ្ញុំខ្ញុំថាគួតែដាក់ ឈ្មោះថាទេសំណេរីឬមួយក៏សំណេរទ្រួតវាមែនជាភ្ជាងកាលណាយើងយើងនិយាយភ្ជាងគឺយើងនិយាយអំពីការបច្ែងសំឡេងនៅក្នុងភាសាណាក៏អ៊ីចឹងដែរភាសាទាំងអស់នៅលើលោកមានថាភាសាខ្មែរយើងឯងចម្លែកជាងគេភ្ជាងគឺការសរសេរឲ្យតែគេនិយាយភាសាទាំងអស់គឺគេនិយាយអំពីការបច្ែងសំឡេងយ៉ាងហោចណាស់ក៏វាមានស្រៈមួយនៅកាលដាលដែរអ៊ីចឹងស្រៈដើរទួលនទីសំខាន់នៅក្នុងភ្ជាង យ៉ាងគេបញ្ញល់អញ្ចឹងជាជាទូទៅវាអាចមានញ្ញៈនៅខាងដើមវាអាចមានព្យញ្ជនៈនៅខាងចុងអញ្ចឹងព្យាងយ៉ាងហោចណាស់ក៏មានធៀបបញ្ជញៈនៅខាងដើមស្រៈនៅកណ្តាលព្យញ្ជនៈនៅខាងចុងឬមួយហើយវាអាចវាអាចជញ្ជនៈនៅខាងដើមវាអាចអត់មានព្យញ្ជនៈនៅខាងចុងប៉ុន្តែវាអាចមានស្រៈដែរតើតួលេខនីតិសំខាន់នៅក្នុងព្យាងពីព្រោះស្រៈលឺជាងគេបើអត់មានស្រៈព្យញ្ជនៈពលឺមិនកាត់អញ្ចឹង អានឹងគឺត្រឹស្ដីជាឈៀងជាសកលប៉ុន្តែចម្លែកនៅក្នុងភាសាខ្មែរយើងវាមានព្យាយប៉ុន្តែសរសេរវាមិនមែនត្រឹស្ដីដូចកែណាអញ្ចឹងបើចំពោះខ្ញុំខ្ញុំគិតថាឈៀងវាគឺជាសំណេររីឬមួយក៏សំណេរត្រួតហើយសំណេររីឬមួយវាមិនទេនៅក្នុង Huffman គាត់ថាបើសិនជាសរសេរឧទថាសរអំភាកចានបញ្ញាលើសរអំនឹងហ្មងបើសិនជាសរសេរនឹងនឹងសរអំអញ្ចឹង សេសឹងនឹងស្រអំដំកំលើនឹងគឺភាកច្រើនរាយដោយដោយគាត់និយាយម៉ែគឺឲ្យតែសេសឹងនឹងស្រអំនឹងគឺរាយបើសេសឹងគឺគឺត្រួតអញ្ចឹងអាការដែលគាត់ពន្យល់នឹងគាត់អត់ប្លែកទេអានឹងគឺជាការសេសេរាយឬមួយក៏ការសេសេត្រួតហើយខ្ញុំខ្ញុំបញ្ជាក់ម្ដងពីរด้านដើម្បីបានដើម្បីបានទៅជាពីព្រោះវាមាន វាមានអនុសុវរៈវិសារកៈហើយនឹងវាមានទត្តភាពមួយទៀតពីពុអំហ្នឹងវាគេអាចអានថាអាំងឬមួយក៏ថំញ៉ងពុថាំងអីហ្នឹងទៅនៅក្នុងភាសាបាលីណាប៉ិនជាយើងមើលអំហ្នឹងមកដល់សព្ទថ្ងៃហ្នឹងវាមានទត្តភាពច្រើនទី1អំហ្នឹងវាមានថាវាមានអនឹងណូអនឹងម៉ូអំអញ្ចឹងវាមានវាមាន ហើយវាមានទស្សនវិជ្ជាមួយទៀតគឺវាដើរតួនទីទៅជាបតតមានន័យថាវាកាត់សូរឲ្យខ្លីដូចជាពាក្យថាទៀងទៀងតួសហ្នឹងនឹងងព្រោះតែសួរថាអាហ្នឹងវាមានមុខងារមុខងារអំនឹងនៅក្នុងហ្នឹងហ៎អត់ទេងាររបស់វាគឺបតគឺមានន័យថាទៀងហ្នឹងគឺធ្វើម៉េចឲ្យអសូរស្រៈដែលនេះហ្នឹងទៅជាខ្លី ហើយអាហ្នឹងវាមានច្រើននៅក្នុងភាសាខ្មែរអញ្ចឹងមុខងាររបស់អំហ្នឹងនិយាយយើងសិក្សាប្រវត្តិការប្រើប្រាស់ទៅវាមានរឿងច្រើនទៀតដែលយើងត្រូវបញ្ញល់ណាការច្រើនទៀតអញ្ចឹងកាលណាយើងយើងចាប់ផ្ដើមទៅលើអាហ្នឹងគឺយើងឃើញគឺយើងឃើញការប្រែប្រួលសម្ដែងហ្នឹងມັນក៏បញ្ញល់ហ្នឹងគឺមានលក្ខណៈ logic របស់គាត់គឺកាលណាយើងនិយាយពីរីឬមូលគាត់យីត្រួត យើងមិនមែននិយាយពីឈៀងទេយើងនិយាយពីការសរសេរអាហ្នឹងទៅច្បាស់កន្លែងហ្នឹងជាតិជប៉ុនដែលគាត់សិក្សាអំពីក្រមភាសាភ្នំពេញហ្នឹងក៏ក៏ច្បាស់ប៉ុគាត់ដែរអញ្ចឹងជប៉ុនភាសាខ្មែរហ្នឹងច្រើនឲ្យអ្នកដែលឲ្យមានម្នាក់ទៀតដែលគាត់សិក្សាភាសាខ្មែរតែនៅតកៅនោះក៏ផ្ដល់ទិន្នន័យឲ្យយើងច្រើនដែរហើយរូបឺតហាតលីគាត់ជួបគាត់ដែលជួបផ្ទាល់ទេតែជួបតាមត Facebook ហើយនឹង Email យើង អឺគាត់ណែនាំច្រើនហើយគាត់ពីព្រោះគាត់អ្នកធ្វើវចនានុក្រមខ្មែរខ្មែរអង់គ្លេសអញ្ចឹងទៅគាត់មាននៅក្នុងវចនានុក្រមបកពីមួយចំនួនដែលយើងឆ្ងល់ហើយយើងអាចជួបគាត់សួរគាត់បានហើយគាត់មឺនរស់រាយដែរហើយខ្ញុំហើយគាត់ក៏បានប្រាប់ឲ្យអត្តបទរបស់ខ្ញុំមួយគឺគាត់សរសេរអំពីព្យញ្ជនៈរណាតាំងពីសម័យបុរាណរហូតមកដល់សម័យបច្ចុប្បន្នហ្នឹងការប្រែប្រួលយ៉ាងណា អឺលោកฌង់មីសែលហ្វីលីពីអ្នកដែលជួយទំនប់បំរុងខ្ញុំរៀនកន្លងមកគឺគាត់សរសេរអត្ថបទជាច្រើនហើយគាត់រកឃើញទិន្នន័យផ្នែកផ្លូវច្បាប់ផ្នែកច្បាប់យើងហ្នឹងច្រើនមែនតែនហើយមកដល់បច្ចុប្បន្ននេះឃើញមានថ្មីមួយដែរឆ្នាំនេះមានចែម KB ឥឡូវនេះគាត់នៅមុនឈិននៅក្បែរខ្ញុំដែរយើងធ្លាប់ទៅ conference 2ដងហើយ គាត់សិក្សាភាសាខ្មែរដែរប៉ុន្តែគាត់ហ្នឹងមានបញ្ហាច្រើននៅយើងត្រូវពិចារណាដែរអឺអញ្ចឹងមកដល់នេះគឺយើងប្រវត្តិការបោះពំនេះខ្ញុំអត់និយាយលម្អិតទេពីព្រោះប្រវត្តិការបោះពំហ្នឹងខ្មែរយើងគឺបោះពំក្រោយប្រវត្តិនៃការបោះពំភាសាខ្មែរហ្នឹងក្រោយប្រទេសថៃក្រោយប្រទេសវៀតណាមក្រោយប្រទេសឡាវយើងមិនដឹងថាមូលហេតុអីទេប៉ុន្តែ អឺបើយើងមើលបរិបត្តិនៅវៀតណាមគេបោះពុំមុនយើងមិនមែនបោះពុំគេបោះពុំដោយសារតែមានរងពុំពីអញ្ចឹងគេបោះពុំដោយសារឥទ្ធិពលមកពីចិនច្រើនហើយអឺថៃគេបោះពឹងដោយសារតែគេមានទំនាក់ទំនងជាមួយនឹងពួកអឺរ៉ុបហ្នឹងមុនយើងហើយគេមានឥទ្ធិពលជាងយើងមកដល់ខ្មែរយើងយើងបោះពុំយើងចាប់តាមបោះពុំផៃជាម្ដំឆ្នាំ8ហ្នឹងបោះពុំ នៅសៃហ្គនហើយបោះពុំដបងហ្នឹងគឺបោះពព៌តឹងវជនាក្រមភិកចារណហើយនឹងសទាក្រមអញ្ចឹងការបោះពុំរបស់យើងគឺយើងមានក្រោយគេប៉ុន្តែយើងមិនមែនមានន័យថាយើងការបោះពុំក្រោយគេហ្នឹងយើងអត់មានអត្តសេហ្នឹងពីមុនមកហើយយើងមាននៅក្នុងសាស្ត្រាយើងមាននៅក្នុងសាស្ត្រាស្រករត់ហ្នឹងនៅតាមវត្តរាប់ម៉ឺនសាស្ត្រាណោះហើយយើងមានសិលាចរិតទៀត អញ្ចឹងមិនមែនន័យថាយើងបោះពំជាកដាស់នឹងយើងបោះពំក្រោយគេនឹងយើងមិនមែនអត់មានជាអត្តបត្តិជាអីស្រាវជ្រាវនឹងក្រោយគេដែរទេយើងយើងមិនមែនមានន័យយ៉ាងថាយើងមានអត្តបត្តិស្រាវជ្រាវឬមានអត្តបត្តិនិយាយអំពីទំលៀមទំលាប់ពងសាវរីនឹងឬមួយក៏សាស្ត្រានិយាយអំពីសាស្ត្រាលបែងសាស្ត្រាអីនឹងយើងមានពីដើមជាសាស្ត្រាពីពួកអានឹងទៅតាមប្រពៃណី របស់ចិត្តសាស្រ្ត1 1ឧទោសថាយើងចូលចិត្តបោះពំនយើងចូលចិត្តសរសេរសាស្ត្រាអញ្ចឹងយើងបន្តប្រពៃណីនេះហ្នឹងហើយទីនៅក្នុងសង្គមវាងាយឲ្យកែប្រែភ្លៀមភ្លៀមទេអញ្ចឹងយើងយើងមើលទៅវាមិនមែនថាយើងបោះពំនជាកະណាស់ក្រោយគេយើងមិនមានអត្តបទអំពីយើងពីមុនមកទេយើងមានច្រើនតាំងពីជាមកតាំងពីអី អញ្ចឹងរហូតមកដល់2013ឬមួយក៏2038នេះយើងបោះពុំវចនានុក្រមហើយយើងបោះពុំមួយចំនួនទៀតភាកច្រើនយើងបោះពុំវចនានុក្រមហើយវចនានុក្រមដែលល្បីជាងគេហើយនឹងប្រើទឹកជាងគេនៅឆ្នាំ1930ហើយមានច្រើនទៀតហើយអ្នកពុំវចនានុក្រមមុនគេគឺវចនានុក្រមរបស់អៃម៉ូញេអញ្ចឹងទៅយើងទៅមើលទៅ អីសែនៅពេលដែលយើងចាប់ដើមមើលការបោះពំនេះអានេះគឺចាប់ពីវិច្ឆិកាឆ្នាំណាក្រមចាប់ពី1873មករបស់អៃម៉ូនយេនឹងរហូតដល់ម៉ូរេបាណាតហើយនឹងកេសដងនេះវិច្ឆិកាក្រមដែលដែលគេប្រើច្រើនជាងគេដែលញុំមើលទៅក៏វាដែរហើយភ ieck ច្រើនជាពេលសកជួនសាស្តាហើយរហូតមកដល់ អរវចនានក្រមបច្ចែងសម្លេងរបស់ចងមីសែលហ្វីល2016នេះរបស់ពុំនៅ유นิ스코នេះអានេះខ្ញុំធ្វើការជាមួយវិជ្ដដដល់មែនតែនគឺរយៈពេល1ឆ្នាំយើងធ្វើការលើវចនានុក្រមឲ្យ6ខែគ្រាន់តែខ្ញុំអង្គុយវាយវចនានុក្រមនឹង បានទៅលើការចូលមួយចំនួនហ្នឹងគឺខ្ញុំចំណាយរយៈពេល6ខែទៅលើការងារហ្នឹងអញ្ចឹងអ្នកមានអាចដោនឡូតឯកសារនេះពី website របស់ UNESCO បានគឺវិទ្យាស្ថានអង្គការបច្ចេកទេសសម្លេងចំពោះការសិក្សាអំពីស្នេហ៍ផ្សេងៗវិញយើងឃើញតាំងពីフィ નો មករហូតមកដល់សភើរបស់លោកគ្រូហ្វីលីពីនដែរប៉ុន្តែសភើដែលសំខាន់ដែលយើងមើលថ្មីហើយសារៈសំខាន់ដែរគឺសភើរបស់ អមីជាឡងតាមដែលយើងមើលទៅមានស្នាក់សំខាន់មានចំនួនហើយអ្នកភាសាវិជាផ្នែកសូរវិជាផ្នែកដំបងគេដែលបោះមើលទៅគួរឲ្យចាប់អារម្មណ៍គឺរបស់លោកគ្រូខួនសង្ឃំភូបើសិននេះយើងអានអត្ថបទគាត់ថាសម័យបច្ចុប្បន្ននេះມັນសូវខុសគ្នាមិនហានទេអញ្ចឹងយើង អឺពធិយៈស្ថានណាថាដល់ពេលយើងទៅមើលវចនានុក្រមមុនមកគាត់នៅពេលដែលគាត់បញ្យល់ព្យញ្ជនៈគាត់ផ្ដោតដោយពធិយៈស្ថាននឹងដែរអញ្ចឹងហើយដល់ពេលដែលគាត់ចាប់ផ្ដើមអ្នកយោហ្មងណាណាយើងសព្ទងាយយើងរាប់កកកងឲ្យបានយើងរាប់ស្អស្អាស្អស្អឯងប៉ុន្តែអញ្ចឹងគឺគាត់នេះគាត់នមស្ការពីដើមនឹងមកឲ្យបានគាត់ ចាបដ ாம் រាប់អាហ្នឹងបើយើងមើលទៅសំស្ក្រឹតឬមួយក៏ប្រពៃណីការរាប់គេរាប់យ៉ាងម៉េចដែរពីព្រោះស្រៈវាលឺជាងព្យញ្ជនៈអញ្ចឹងគេគេយកស្រៈហ្នឹងជាជាអញ្ចឹងគេរាប់ស្រៈចាប់ហើយបានគេរាប់ដល់ព្យញ្ជនៈហើយយើងមើលមកដល់វចនានុក្រម1800 1900ហ្នឹង1880ជាង1900នៅតែអ្នកម៉ោហ្នឹងក៏នៅតែផ្ដ ᱟ ំដោយអ្នកម៉ោដែរ អញ្ចឹងចាស់ចាស់ដែរគាត់និយាយថារៀនរៀនសអពីដើមទៅចេះណោមោពុទ្ធពុទ្ធិយេសស្ថានហ្នឹងណាអញ្ចឹងដូចគ្នាដូចគ្នាអញ្ចឹងអញ្ចឹងមកដល់ពេលនេះយើងមើលថាអូពីដើមគឺគោលហ្នឹងគឺដូចជាមានតំណោទៅលើសាសនាហ្នឹងច្រើនពីពួកគេណោមោអញ្ចឹងហើយយើងយើងមើលទៅប្រហែលជាប្របិយនីរបស់គេ មួយដែរពីដើមមកផ្នែកដូចគ្នាក៏ដោយហើយមកដល់សប្ដាហ៍នេះគឺយើងគឺយើងលែងរອບអញ្ចឹងទៀតហើយហើយយើងសួរសំណួរពេលណាដែលយើងជុំរອບអញ្ចឹងអរខ្ញុំពេលដែលខ្ញុំប្រមោលឯកសារទាំងអស់ហ្នឹងវេជ្ជកតកតូនអីហ្នឹងតើ2ឆ្នាំ1955ចន្លោះពី53ដល់55ខ្ញុំអត់ច្បាស់ហើយតើតែគឺចន្លោះពីឆ្នាំ150ដល់55ហ្នឹងគឺមានការប្រែប្រួល គឺមានការប្រែប្រួលចាប់ពី55មកមានមួយចំនួនលែងផ្ដើមដោយនមោហ្នឹងឯងលែងផ្ដើមដោយអ្នកម៉ោពុធាហ្នឹងហ្នឹងមានន័យថាមានការប្រែប្រួលនៅក្នុងការនេះហ្នឹងនៅក្នុងការរាប់ជញ្ជាំងរាប់អាស្្នឹងអញ្ចឹងយើងចាប់ផ្ដើមប្រែប្រួលមកជប់ប្រើរាប់បែបប្រពៃនេះហ្នឹងមកប្រើរាប់បែបធម្មតាបែបដូចយើងសពថ្ងៃវិញអញ្ចឹងយើងមានយើងឃើញមានការប្រែប្រួលយើងពលការរាប់អសហ្នឹងនៅក្នុងសង្គមខ្មែរយើងហ្នឹង គឺមានអញ្ចឹងចាស់ចាស់យើងគេចើមរាប់រាប់រៀនអសអ្នាក់ម៉ៅអញ្ចឹងយើងមកមើលអត្ថបទគឺឃើញមានរៀនអញ្ចឹងដែរអញ្ចឹងនៅដល់ចំណុចនេះគឺយើងដល់ក្រៀមភាសាភ្នំពេញអញ្ចឹងក្រៀមភាសាភ្នំពេញខ្ញុំគិតថាកន្លែងត្រុសត្រុសទេដោយសារតែបើសិនជាចង់ដឹងលំអិតអាចទៅមើលនៅ YouTube នៅ website បោះ하와이ដែលខ្ញុំធ្វើរឿងហ្នឹងលំអិតអញ្ចឹងមានការសិក្សាអំពីព្យញ្ជនៈរអញ្ចឹងនៅម្ដុំបាត់ដំបងកំពង់ធំពែកកដាលដរម ੰਜ ីផ្ទៃមានចេនេះមានអត់មានរហ្នឹងដែលដែលយើងឧទោសថា real យើងថា real អត់មានអ្នកណានិយាយគឺ real បើគេមកអត់មានណានិយាយใสគឺស្រីបើគេ ឯងមកទាំងនៅនៅខាងនេះអានេះខ្ញុំបាននិយាយអ្នកដែលគាត់ដូរទីតាំងលំនៅបើទេអញ្ចឹងឲ្យតអ្នកដែលកើតនៅខាងលើនេះយើងមើលនៅក្នុងបណ្ដាញសង្គមក៏ដោយអត់មានអាសំឡេងរឹសអាសំឡេងរនឹងដែលដែលវាដែលដែលយើងគិតថាវាជាសំឡេង Overlative Voidet អត់មានទេបញ្ជាក់ជា Trill Consonant ធម្មតា ស្រ័យវិញចឹងធម្មតាបើអ្នកនៅម្ពឹងផ្សៃហុយអញ្ចឹងណាប៉ូតក៏អញ្ចឹងដែរអញ្ចឹងយើងមើលមកខាងក្រោមនេះគឺមានទស្សនៈបញ្ចេញសោ1លើមានទស្សនៈបញ្ចេញសោ1ហើយនៅក្នុងភាសាខ្មែរយើងយើងមានការប្រែប្រួលពីទៅ law ក៏មានដែរឧទាហរណ៍ដូចជារងាអ្នកខ្លះក៏ថាលងាពាក្យមួយចំនួនហើយក៏មាន អរអរនឹងឬមួយក៏ការប្រែប្រួលនឹងទៅជាទៅជាឧទរោងងារអញ្ចឹងយើងអាចនិយាយថាលងងារបានយើងអាចនិយាយថាអងងារក៏បានដែរអញ្ចឹងនៅក្នុងខ្សែសម្ដីវាមានការប្រែប្រួលអញ្ចឹងហើយតកតងកន្លែងនឹងដែរខ្ញុំចង់បញ្ជាក់ដែរថាពាក្យថាអង្គរវត្តវាយើងថាវាមកពីនគរវត្តហើយគេកាត់សូរនគរនឹងវាទៅជាអង្គរឯក្មែនផ្ដើមដោយអហ្នឹងណា កណាយើងនិយាយអង្គរគឺជាព្យញ្ជនៈចមោះពុះងឹះអញ្ចឹងណះណះអង្គរអញ្ចឹងគឺណហ្នឹងវាមានការប្រែប្រួលទៅជាទេអង្គអញ្ចឹងអង្គរវត្តអញ្ចឹងឬមួយក៏នគរវត្តអញ្ចឹងវាជើដូចជានង្កលវាទៅជាអង្គរនង្កលទៅជាអង្គរមានន័យថាណះហ្នឹងវាទៅជាណះអញ្ចឹងនៅទៅជាណះបើតាមការស្មានប្រហែលជាបរាំងនៅពេលដែលបរាំងមកបរាំងកាត់សូពីពួកបរាំងនោះឈ្មោះ មួយចំនួននៅក្នុងស្ថានីយ៍មួយចំនួននៅក្នុងអឺអឺប្រាសនៅក្នុងប្រទេសខ្មែរយើងគឺបរិង្ងផ្ដោតទៅលើការបច្ចិញ្ចិងសម្លេងនៅក្នុងតំបន់ហ្នឹងឧទាហរណ៍ដូចជាបាត់ដំបងអញ្ចឹងណានៅក្នុងសភើរបស់ George Masero សេដាំគឺនៅក្នុងខ្មែររបស់គាត់ក៏ដាក់ថាព្រះដំបងហើយ នៅក្នុងសូពរបស់គាត់ក៏គាត់ដាក់ថាព្រះដំងដែរអញ្ចឹងវាដូរពីបាត់ដំងមកមកវាព្រះដំងមកបាត់ដំងហ្នឹងអាហ្នឹងនៅក្នុងទស្សនវិជ្ជាហេតុអីបានជាមកដល់សពថ្ងៃយើងក្នុងអាឈ្មោះខេតហ្នឹងយើងយើងឃើញថាបើយើងថាបាត់វាវាមួយណាប៉ុន្តែនៅក្នុងហ្នឹងគឺបាត់ដំងវាមានដំណាអញ្ចឹងវាមាន យើងមើលអានៅក្នុងអាសអឡាតាំងនឹងយើងមើលតែមានមានភាពខុសផ្លែកគ្នាអញ្ចឹងនៅក្នុងហ្នឹងយើងក្អាចកំណត់សម្គាល់ថាបរੰងអាកតសូហ្នឹងផ្អែកទៅលើការនិយាយអញ្ចឹងនៅក្នុងភាសាបរੰងថៃជាមានទៅលើព្យញ្ជនៈច្រមុះណឹះហ្នឹងអង្ហឹះហ្នឹងពីពុយអីកាលណាអង្ហឹះទៅវាទៅជាទៅជាអង្គណាដល់ពេលយើងដល់ពេលខ្មែរយើងយកអាហ្នឹងមកវិញវាទៅជាអង្គទៅអញ្ចឹង ដោយសារតើពញិញអ្នកចមោះហ្នឹងគឺជាលក្ខណៈពិសេសមួយរបស់ស្រៈចមោះមានជាលក្ខណៈចមោះស្រៈចមោះຫນ້າពិសេសមួយរបស់ភាសាបារាំងអញ្ចឹងពញិញវាប្រែប្រួលច្រើនវាប្រែប្រួលតាំងពីទីតាំងឥឡូវពាក្យកដាលខាតកដាលពាក្យហ្នឹងអញ្ចឹងយើងយើងឃើញថាវាមានលក្ខណៈពិសេសវាពិសេសច្រើនប៉ុន្តែនៅភ្នំពេញលក្ខណៈដែលយើងកត់សម្គាល់គឺស្រៈអ៊ី ស្រៈស្រៈអេនិងស្រៈអ៊ីឧទាហរណ៍ថានៅម្ដុំកោះក្បីនៅម្ដុំអីនោះអឺទៀបហើយនឹងគឺអត់មានលក្ខណៈប្រឈមគ្នាទេអឺមានទេថាមានទេថាអត់មានលក្ខណៈខុសផ្លាស់ទេវាដូចគ្នាអញ្ចឹងការបញ្ចិញសម្លេងហ្នឹងវាមានលក្ខណៈអឺប្រែប្រដើរអ្នកនំពេញហ្នឹងពីព្រោះសពថ្ងៃយើងអាចកំណត់ថាភ្នំពេញហ្នឹងស្តង់ដាទេ ពីបុហើយពីព្រោះយើងយកខេតកដាលមកខ្លះយើងយកកំពង់ស្ពឺមកខ្លះអញ្ចឹងអ្នកបច្ចេកសំលេងនៅកំពឹសមកបែបទៅអ្នកបច្ចេកសំលេងនៅខេតកដាលមកបែបទៅហើយអ្នកបច្ចេកសំលេងនៅភ្នំពេញនៅកដាលម្ដុំផ្សារទីផ្សារកដាលអីមកបែបទៅអញ្ចឹងពេលដែលយើងសិក្សាលំអិតទៅលើអ្នកបច្ចេកសំលេងនៅភ្នំពេញហ្នឹងគឺនេះទេអញ្ចឹងហើយបានជាយើងថាបើសិនជាយើងយកថាភ្នំពេញជា ភាសាស្តង់ដារភាសាសំដារនឹងមានលក្ខណៈយ៉ាងមួយអានឹងជាសំណួរមួយសំខាន់អញ្ចឹងនៅពេលដែលខ្ញុំចាក់ភាសាអ្នកនៅភ្នំពេញហ្នឹងខ្ញុំចាប់ដើមសិក្សាទៅលើអឺអឺព័រមៀនពី960មកដល់ឆ្នាំ99អញ្ចឹងយើងស្ដាប់អឺអ្នកដែលនិយាយ162បន្តិចមែនអញ្ចឹងអឺនេះគឺឆ្នាំ1962ដោយសារពេលលេយើងនៅស ਾਲ ខ្លះលឿនបន្តិច អញ្ចឹងមកដល់សម័យខ្មែរក្រហមរងអមបាទគួយគួយកុមាដោយមិតធននេះមានច្រើនរອບមិនអស់នៅគ្រប់សមរភូមិមកក្រៅព្រំពួកទីសត្វតែមានប្រវត្តិរូបមិនធម្មតាសត្វថ្ងៃគួយគួយខិតខំធ្វើការអស់កម្លាំងកាយកម្លាំងចិត្តបាទយើងមើល គតិគ្នៀតាំងពីសម័យសម្តេចរមសេនុឆ្នាំ60ជាងមកដល់ជំនានលក្ខណៈពិសេសមួយចំនួនណាអញ្ចឹងវាមានការប្រើប្រាស់ព្រួលភាសាយើងទីគ្លៃប៉ុណ្ណឹងតែប៉ុន្តែយើងមើលការប្រើប្រាស់មួយចំនួនវាមានឋានលេខនាមអាទិកាបច្ចុប្បន្នបច្ចុប្បន្នកម្ពុជាមានរដ្ឋសាស្ត្រធិរណរដ្ឋដូចជាមិនិតកម្ពុជាសម្ដេចមិត្តហ៊ុនសែនសម្ដេចព្រះ សុំទោសអញ្ចឹងសុំទោសវាទំនេរនេះមានអាណាចង់បានសោះអញ្ចឹងនៅក្នុងមិញនេះយើងឃើញមានសម្បតិ្តយើងឃើញមានការប្រែប្រួលពីពីខាងដើមមកពីអឺពីឆ្នាំ60ជាងមកដល់ឆ្នាំអឺ ປີ1000ជាងហ្នឹងគឺយើងមានការប្រែប្រួលការនិយាយនៅលើបណ្ដាញសារព័ត៌មានហ្នឹងគឺមានការប្រែប្រួលពីឆ្នាំ1960ជាងហ្នឹងយើងធ្វើការនិយាយនៅក្នុងសារព័ត៌មានផ្ចង់ណាហើយនិយាយគឺមានមានឯកថានៅពេលហ្នឹងគឺយើងចាប់ដើមទទួលគោលការណ៍ដែលចេញមកពីពុទ្ធសាសនាបណ្ឌិតហើយនឹងចេញមកពីកឡែងដែលយើងដែលគិតតែស្រាវជ្រាវហើយអឺ លក្ខណៈដែលពិសេសនោះគឺយើងមើលឃើញថាវាចេញមកពីបោះពុំទស្សនវិដ័យកម្ពុជាសូរិយាហ្នឹងប្រហែលជាពេលហ្នឹងគេគេនិយមអញ្ចឹងទៅយើងឃើញមានការប្រើប្រាស់ភាសាហ្នឹងផ្ទិតផ្ចង់ហ่ะហើយការប្រើប្រាស់ភាសាល្អដល់ពេលមកដល់ក្រៅក្រឡមកដល់ប្រែប្រួលខ្លាំងទី90 90ជើងហ្នឹងគឺយើងមានការប្រែប្រួលខ្លាំងហើយវាចរិតលក្ខណៈទីអ្នកនិពន្ធភ្នំពេញសប្ដងថ្ងៃហ្នឹងមក ໃນເລື່ອງໃນສະໄໝອາສະໄໝ34ໃນຕຳນັກຕວງນີ້ໃນສະໄໝອາການສ ндай ງຮື່ງຄືນິໄຍມີເນື້ອຖາມວ່າເຈົ້າສດັບໂຕຄືສລອຍອັດອັດນິໄຍລືນໂດຍສະໄໝបច្ចុប្បន្នເດໃຫ້ມາດອທຸສວັດທີ8ເມືອ80 បែបមកទៀតណាពីមកដល់80គឺគឺហ្នឹងនៅនៅក្នុងច្បាស់ធម្មតាដោយសារតែផៃគេផ្ដោតទៅលើ script ច្រើនជាងការនយោបាយផ្ដោតចាប់ពី99មកគឺយើងមើលទៀតទៅងេនៅគ្មានអណាចង់បានសោះជាងតីឯងអីក៏ហើខ្លាំងមកលសំតអញ្ចឹងមកដល់ឆ្នាំ99នេះយើងឃើញថា បដដាំងដាំងដូចម្ពឹងសបថ្ងៃហ្នឹងច្រើនឡើយមានមានច្រើនហ្នឹងច្រើនមិនទាំងយើងមើលវាមានភាពខុសផ្ល ্লাই គ្នាពីនៅក្នុងសារភាពយន្ត60ជាងមក80ជាងហើយនឹងមក99នេះអញ្ចឹងគឺមានគេថាចាប់ដើមគេលេងផ្ដោតទៅលើ script ហើយគេលេងផ្ដោតទៅលើការអាន អត្តបទដែលដែលគេសង្ស័យគេចាប់ដើមនិយាយដោយបੰដៃផ្ទាល់ភាសាធម្មតាវិញហើយខ្ញុំនិយាយពពតវណ្ណរីស្ ্লাই មេខិនរបស់យើងហ្នឹងដល់ពេលថ្មីហ្នឹងការថតរឿងមួយចំនួនដែលមានការចាប់អារម្មណ៍ខ្លាំងក៏គេប្រើភាសាមួយដែលពីមុនហ្នឹងអញ្ចឹងយើងមើលថាចន្លោះពេល តែយ៉ាងពី160មកដល់ឥឡូវហ្នឹងភាសាខ្មែរយើងហ្នឹងមានការប្រែប្រួលអឺអផលដែរតែយើងអាចថាវាជាប្រធានបត់មួយដើម្បីសិក្សាអញ្ចឹងទៅយើងក៏សម្រាប់ចិត្តអឺ CPI វិធីសាស្រ្តដែលយើងប្រើគឺយើងប្រើ AI ដើម្បីជួយយើងសិលមានម៉ូឌុលសម្រាប់យើង train ហើយយើង transcribe វាមកជាពាក្យដែលយើងចង់អញ្ចឹងទៅយើងអាចធ្វើបាន អញ្ចឹងនេះលក្ខណៈដែលយើងសិក្សាទៅលើភាសាអ្នកនៅដែលយើងមានលក្ខណៈភាសានេះគេមកបញ្យល់ទេអញ្ចឹងនៅព្រំពេញសំងាមប្រែព្រួលគឺឧទោថាពាក្យដែលបញ្ចប់ដោយអក្សរកមានសំឡេងចឧទោដោយពាក្យជេកអីហ្នឹងកប៉ុន្តែអក្សរកហ្នឹងវាលេងវាលេងមានសំឡេងកវាទៅជាសំឡេងច អកនៅក្នុងខាងចុងហ្នឹងឧទោសដូចជាកអីវាមិនមែនកទេវាទៅជាកលោតវាទៅជាអអញ្ចឹងណាអញ្ចឹងវាមានលក្ខណៈអញ្ចឹងនៅក្នុងពេញសព្ទងាយហើយព្យញ្ជនៈបចប់ដោយងវាអត់មានសំឡេងងទេវាមានសំឡេងញដូចជាកមិនមែនមានសំឡេងកគេវាទៅជាកេងវិញញអញ្ចឹងបើតួជាសេសេដោយប៉ុន្តែសំឡេងដែលយើងអានចេញមកគឺញយ ហើយមួយទៀតគឺការប្រែប្រួលព្យញ្ជនៈរហ្នឹងឧទោដូចជា real, rien, រៀ real ទៅជា heal, rien ហ្នឹងទៅជារៀនអញ្ចឹងអាហ្នឹងគឺកត្តតភិបអ្នកនៅម្ពែងប៉ុន្តែអ្នកនៅខាងលើគឺអត់មានការប្រែប្រួលបែបហ្នឹងទេហើយការប្រែប្រួលចំនួនទៀតឧទោដូចជាស្រៈ e សពថ្ងៃឧទោថាយើងពាក e តំណែល ហើយនឹងកេជាសព្ទនាមហ្នឹងបើយើងមើលខ្មែងៗជំនន់កុយនេះពលឺអត់មានអីខុសគ្នាដែរបើចាស់ចាស់ជំនន់មុនគាត់គិតថាស្រៈពីហ្នឹងផ្សេងគ្នាណាស្រៈកេណាស្រៈអេណែនហើយនឹងកេជាសព្ទនាមណាកេទៅណាកេដំណែលឪពុកខ្ញុំហ្នឹងគឺចាស់ចាស់ពីដើមគាត់គិតថាស្រៈពីហ្នឹងផ្សេងគ្នាពីព្រោះមួយប្រើជាមួយកមួយប្រើជាមួយប៉ុន្តែបើសិនដែលយើងមើលខ្មែងជំនន់ឥឡូវគឺអត់ខុសគ្នាទេ kem dang lueng nung doy yum yo peak a capitol hay ning kon tol na kon tol capitol nung teu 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 a oy neak nhyei ka yeung yo ma vi pheak neu knong machine jeung khoeng tha peak 2 nung ta muoy capitol a ko ko doch a kon tol dae an chang a nung kư ka banching samleng neak neu phnom hay banching neak srak muoy chnumul tiet អឺដូចជាអូមានប្រវត្តិការប្រែប្រួលឧទអរដូចជាយើងថាងខូចទៅជាខ្មោចបើសិនជានៅមុនមុនអាសម័យដែលស្រៈបែងចែកជា2អឺខជាងម៉ោអហ្នឹងនឹងចហ្នឹងយើងអានថាម៉េចប្រហែលជាអានថាខ្មោចដែរពីព្រោះអីពីព្រោះអាហ្នឹងវាវាអត់មានមាននេះថាវាអត់មានអាចកត់ទៅលអអណា ការគិតទៅលើអឱកាលណាយើងអត់គិតទៅលើអឱអាមអអនឹងវាចម្លែងអអអ៊ីចឹងបានបានយើងគិតថាអអខូចទៅជាខ្មោចអញ្ចឹងណាប៉ុន្តែអអខូចហ្នឹងវាមានរឿងដែលយើងត្រូវតាពិចារណាដែរថាតើវាមានការប្រែប្រួលអីដែលនាំឲ្យអអខូចហ្នឹងវាទៅជាខ្មោចវាមិនទៅជាខ្មោចហ្នឹងណាអញ្ចឹងបើយើងមើលទៅបើពីការប្រែប្រួលស្រៈបែងបែងចៃស្រៈទៅជាអអហ្នឹង មួយទៀតនៅពេញរឿងដែលយើងចាប់អក្សរមួយជាងគេគឺស្រៈអ៊ីស្រៈអ៊ីហើយនិងស្រៈអេណាអូថតថាឃ្នេរអ្នកខ្លះថាឃ្នាទៅមួយឃ្នាទៅមួយឃ្នាអញ្ចឹងអត់មានប្រៀបខុសផ្លែមួយយើងនឹងនិយាយពេលខ្លះទៅអ្នកខ្លះទៅនិយាយថាស្រៈអ៊ីតូចស្រៈអ៊ីធំមួយទៀតណាប៉ុន្តែអានឹងជាការប្រែប្រួលមួយមកពីបរមរានដែរបើយើងសិក្សាអញ្ចឹងតាមស្តង់ដានេះខ្ញុំកំណត់សម្គាល់ថាភាសាស្តង់ដានៅភ្នំពេញនឹង អញ្ចឹងវាមានលក្ខណៈជា pre stage pre stage ហ្នឹងមានន័យថាវាមានលក្ខណៈជាឧតតទៀតជាជាងអ្វីដែលយើងហៅថា standard ដែលវាគត់មុតអញ្ចឹងការផ្សព្វការធ្វើបំរើបង្ហាញរបស់ខ្ញុំមានប៉ុណ្ណឹងដោយសារមានពេលនៅមានតិចដែរបន្តែខ្ញុំគិតថាប្រជាអឺម៉ោងច្រើនហើយអញ្ចឹងខ្ញុំអោយខាតម៉ោង អូខេអញ្ចឹងខ្ញុំសូមបញ្ចប់ការធ្វើបົດបង្ហាញទៅមានសំណួរអីអាចសួរបានសូមអរគុណ។តាបន្តទៀតខ្ញុំនៅមានចំណុចមួយទៀតគឺតកតងនឹង field work បន្តែ field work ខ្ញុំគិតថាភាជា people យើងម៉ោង9ណាយើងកុំឲ្យខាតពេលយូរសូមអរគុណច្រើនបាទអរគុណមែនតើមកថ្ងៃណាបានរៀនបានរៀនគំនិតអំពីពាក្យ អឺមក២បរិមានចានអឺខ្ញុំគិតថាអ្នកដែលគាត់ចូលរួមគាត់ស្ដាប់ទៅកន្លែងរបស់បងបហាវិញគាត់មានអារម្មណ៍ថាវាមានចំណេះដឹងដែលយើងគិតថាសីលចរិតវាជាជាប្រភពតិន្ន័យមួយដ៏សំខាន់កាលណាយើងចង់និយាយអំពីការសិក្សាផ្នែកខ្មែរយើងត្រូវមានចំណេះដឹងផ្នែកខាងសីលចរិតនឹងខ្លះដែរដើម្បី អមឲ្យពេលដែលយើងមើពាក្យបច្ចុប្បន្នទៅយើងអត់បានដឹងពីប្រភពពាក្យគាត់ថាពាក្យហ្នឹងមកពីណាពាក្យហ្នឹងមានទំនាក់ទំនងហ្មងហើយពាក្យហ្នឹងប្រែប្រួលខ្ញុំគិតថាចំណេះដឹងនឹងតនន័យផ្នែកខាងសិលាចរិតហ្នឹងគឺនៅតែមានតួនាទីសំខាន់អរគុណបងមែនតេនដែលបានបន្ថែមនូវចំណេះហ្នឹងខ្ញុំគិតថាបងសិក្ខារិតមានសំណួរសូមអញ្ជើញបង ស ிக <coughs> ារ៉ែតបាទវងងស ிக ារ៉ែតបាទឥឡូវបិទនេះបាទអរគុណព្រះធុខ្ញុំចង់ស៊ូមស៊ូមមួយសួរតាអាចញ៉ឹងខុសពីប្រធានបន្តិចចាប្រធានបន្តិចចង់សួរហ្នឹងគេថាជំនះភាសាតើគ្រាន់តែយើងអត់អាច ហើយនិយាយទីតតាមសំនៀងរបស់សំឡេងហ្នឹងគេហៅជំងឺភាសាហ្នឹងអាហ្នឹងយល់យまតែអាចគ្របថាជាជំងឺភាសាត្រូវព្យាបាលបានអត់អឺនៅក្នុងនោះនេះយើងធ្វើការក្នុង lab នៅក្នុង lab ហ្នឹងគេគេផ្ដោតទៅលើ autism គេផ្ដោតទៅ តាមពិតទៅបើមិនជាយើងមើលទៅកាលណាមនុស្សដែលគាត់ stress ខ្លាំងគឺវាចេះឥទ្ធិពលទៅលើការប្រព្រឹត្តភាសាដែរបងអញ្ចឹងការប្រព្រឹត្តភាសាឧទថាពឺដែលគាត់ទៅគាត់តដឲ្យតដហ្នឹងបើមិនជាយើងមើលច្បាស់ទៅមានព្យញ្ជនៈខ្លះដែលតដទីមិនមែនតដគ្រប់ព្យញ្ជនៈទាំងអស់ឯងអញ្ចឹងយើងពីព្រោះកាលណាយើងសិក្សាជ្រៅនៅក្នុងសូវជានឹងការបំលឺ we mean product we mean sound production sound perception អញ្ចឹងកាលណាយើងសិក្សាថាតើគាត់មានបញ្ហាក៏តើការបន្លឺរបស់គាត់វាមានវាមានឥទ្ធិពលមកពីបញ្ហាឧទយរណ៍គាត់ speech disorder ឬមួយក្អីអត់គឺយើងចាប់ដើមវិភាគទៅលើ case របស់គាត់ទៅលើ condition របស់គាត់អញ្ចឹងនៅពេលដែលយើងវិភាគទៅលើ condition ទៅវាបានបងឧទោថា ពេលដែលយើងអានទៅវាពីព្រោះខួរក្បាលវាត្រូវការការវឹកហាត់វាត្រូវការអសោមអញ្ចឹងពេលដែលយើងអានបើសិនជាយើងអានពាក្យនឹងយើងធ្លាប់អានយើងអានទៅមានបញ្ហាហ្នឹងជារឿងធម្មតាវាកើតមានគ្រប់វាគ្រប់ទៅតែបើសិនជាពាក្យនឹងយើងអានហើយអានទៀតប៉ុន្តែនៅតែយើងអានទៅវាមានបញ្ហាតដិតអាហ្នឹងនៅក្នុងអូទីសឹមឬមួយក៏ speech disorder ហ្នឹង គឺគេគិតថាប្រហែលជាគាត់មានបញ្ញាលើប្រព័ន្ធប្រាសាទរបស់គាត់ពីព្រោះនៅពេលដែលយើងសិក្សាលម្អិតទៅយើងប្រើសម្លេងគឺដោយមានការញ័រនៃខ្សែសំលេងហើយការញ័រការមាននេះថាសាច់ដុំធ្វើចលនាទាំងអស់ហ្នឹងគឺវាមានការបជាពិឃួរក្បាលមកវាមានវាមានថា output ណាអញ្ចឹង output ហ្នឹងវាមានវាមាន code ដើមបី output output បកកាសំលេង សពងៃអត់ទាន់មានវិជាសាស្ត្រណារកឃើញថាម៉េចបានយើងបកកើតខម៉េចបានយើងបកកើតកឯងតើមុខនេះគូក្បាលណាដែលឲ្យមនុស្សហ្នឹងបកកើតកខកហ្នឹងគេអត់ទាន់រកឃើញទេប៉ុន្តែយើងដឹងថាកខកងហ្នឹងគឺប្រជាពិឃួក្បាលហើយសាច់ដុំនីមួយនីមួយហ្នឹងមានតួលេខទីជា mechanism ជាមានន័យថាជាស្វាយប្រព័ន្ធគឺវាត្រូវតែសហការគ្នាដើម្បីបកកើតសម្លេងកកហ្នឹងឲ្យខុសពីគ្នាចឹងទៅតាមស្អឹងហ្នឹងណា អញ្ចឹងកកគនឹងកឹះដូចតែគ្នាព្យញ្ជនៈដូចគ្នាប៉ុន្តែស្រៈវិខោគ្នាចឹងអញ្ចឹងអានឹងនៅនៅក្នុងហ្នឹងគឺគេសិក្សាទៅលើ a speech disorder ឬមួយកអូទីសឹមនឹងគេរកឃើញថាវាអាចមានឥទ្ធិពលមកពីប្រព័ន្ធភាសាហើយមួយទៀតពេលដែលយើងសិក្សាអំពីប្រព័ន្ធតុលទៅជាករបស់យើងណាជារបស់យើងវាមិនមែនតុលសូនឹងជាយើងគិតសាមញ្ញថាជាសូមែនទេទៅ តាកីសោនឹងជារំញ័រជា vibration អញ្ចឹងវាទទួលសោជារំញ័រម៉េចវាដូចយើងដូចយើងកណ្ដាស់កណ្ដាស់មួយនៅមុខយើងយើងធ្លំអញ្ចឹងអាកណ្ដាស់ហ្នឹងវាញ័រអញ្ចឹងអញ្ចឹងតាជាជាងហ្នឹងទទួលសោហ្នឹងវាញ័រអញ្ចឹងវាបុកវាវាមាន score វាមានរញួរហ្នឹងទៅបុកអញ្ចឹងវាដូចមានរញួររំញ័រដូចយើងគោះតុកគោះតុកគោះតុកមួយពីរបីអញ្ចឹងវាវាមានរំញ័រលក្ខណៈសំដៀងអញ្ចឹង ហើយបានវាបញ្ជួនអាពលមៀនឹងរំញយញ័រហ្មងរំញយខ្លាំងរំញយតិចអីហ្នឹងបញ្ជួនទៅខួរក្បាលហើយខួរក្បាលចាប់ដើម interpret អញ្ចឹងតាំងពីការស្ដាប់រហូតដល់ការបច្ចេញសោនឹងគឺបើសិនជាវាមកក្តីវាប្រឈមនឹងជំងឺទាំងអស់បងវាមានបញ្ហាមកពីជំងឺទាំងអស់បងបាទខ្ញុំមានប៉ុណ្ណឹងសមអគុណបងគាត់និយាយខុសគ្នាអញ្ចឹងគឺដោយសារតែ រឿងមួយដែលយើងមិនអាចអឺដែលយើងមិនលុបបានយើងមិនអាចអឺកាត់ចោលគឺភាសាដែលយើងរៀនភាសាដែលយើងទួលត្បូងបើមិនដូចបងអឺបងវុធីបងច័ន្ទមានប្រសាសន៍មិនអញ្ចឹងថាយើងរៀនភាសារៀនពីម្ដាយណាអញ្ចឹងយើងកាលណាយើងរៀនភាសាដែលយើងទួលត្បូងហ្នឹងគឺយើង ចង់យើងទៅរៀនភាសាអង់គ្លេសនៅអាឡម៉ង់ជប៉ុនរាប់សិបឆ្នាំទៀតក៏ដោយយើងអា ਐ កសិនមកយើងអត់អាចបដូរបានទេ ਐ កសិនណា ਐ កសិនហ្នឹងអញ្ចឹងនៅខ្មែរយើងយើងច្រឡំថាក្រាមនឹង ਐ កសិនហ្នឹងតាមពិតអ្នកនៅកពតមិននិយាយក្រាមភាសាទេគឺ ਐ កសិនកពតពីពួកយើងត្រូវបែងចែកថាស្អីជាក្រាមភាសាស្អីជា ਐ កសិនអញ្ចឹង ពីតែមាន action អ្នកកពតមាន action អ្នកបំពេញមាន action អ្នកអ្នកអឺអញ្ចឹងហើយបើមិនទេយើងមើលណាវាជារឿងដែលគួរចម្លែកមួយទៀតដែលដែលខ្ញុំអត់បានហាញដែរគឺអ្នកកពតអត់មានមូលភាពអអទេអ្នកសិលនិបក៏អត់មានមូលភាពអ្នកដែលមានមូលភាពអអហ្នឹងគឺអ្នកបំពេញនៅកពតមွန်ដែលយើងនៅបំពេញហៅមွန်អញ្ចឹងណានៅកពតមွန်ទៅ ត្រអអនៅកពតទៅសួរអ្នកកពតមកទិញមនមានទិញមនណាហើយដល់ពេលនៅកំពងធំនៅស៊ីមាបគឺមឿនទៅផ្សារលឺមឿនអញ្ចឹងមឿនអញ្ចឹងយើងឃើញអាមូលភាពអអដែលយើងគិតថាវាមានអមានអគឺមានតែនៅម្ពឹងហីវាមានតែនៅលើกระดาษទៀតដល់ពេលអ្នកនិយាយចាក់ស្ដែងដែរដែលគាត់និយាយ រៀនដែលជាភាសាបើគាត់ទទួលពីម្ដាយឪពុកបើគាត់នៅភូមិស្រុករបស់គាត់អត់មានមូលគៀបអអទេគាត់អត់គិតថានេះមានអនេះមានអអពាកនេះអពាកនេះអអជញ្ជានេះអអត់មានគឺគាត់និយាយទៅតាមការទទួលពីឪពុកម្ដាយពីសហគមន៍គាត់អញ្ចឹងការនិយាយខុសគ្នាអញ្ចឹងទោះជាមិនត្រូវតាមស្តង់ដាក៏ដោយប៉ុន្តែអត់មិនមិនជា speech disorder ឬមួយក៏ autism ទេអាហ្នឹងគឺជា គាត់ទទួលអញ្ចឹងគាត់ទទួលពាក្យអញ្ចឹង input មកគាត់ output មកក៏អញ្ចឹងដែរមិនមានបងអ្នកបតតសំជើង